ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទី1គឺតាទុយោលោកឡានស្លាក់លេខនាកសាគូរ៉ាលីហុងដេប៊ីចាណូរ៉ាន់លីខ្មែរមួយជីវិតគង់សុខសាន្តផាន់ផាន់និស្សិតស្រាវជ្រាវសុខាសៅសាធិរិទ្ធលំអងផ្កាជុប3សេរី3ប្រការវ៉ាឡារីសូនមិថុនាលូណាអានិសាចិត្តជុលសាសុភអុកនិងធឿនជីព្រមទាំងប្រិយជំនិតច្រើនរូបដតីទៀតដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់នេះណែនីពេលរាត្រីនេះប្រិយជំនិតសានសុខជាអញ្ចឹងជាបឋមខ្ញុំសូមណែនាំរបៀបវិរៈជជែកនៅថ្ងៃនេះដូចតទៅម៉ារីយ៉ាទេពទី1គឺការបង្ហាញប្រធានបទសន្ទុះចំផ្ដាសាយទី2គឺបកស្រាយប្រធានបទគង់បញ្ញាទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតចន្ទធីនិងផានីសុផានីទូរទស្សន៍សនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាសុធិរិទ្ធការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទថ្ងៃនេះមាន2សំខាន់សំខាន់ដូចតទៅទី1ហ៊ុនសែនលួចចាយលុយកែសម្បុតយន្តហោះលោកប្រធានសំរងស៊ីកុំឲ្យមកទាន់ថ្ងៃទី9វិច្ឆិកានេះបើយោងតាមសារលោកប្រធានសំរងស៊ីនឹងមានហេតុផលមកបញ្ជាក់ហ៊ុនសែនមិនត្រឹមតែហាមក្រុមហ៊ុន47 មិនឲ្យដឹកសំរងស៊ីទេថែមទាំងលួចទៅកែសម្បុតយន្តហោះទៅទៀតប្រធានបទទី2មានចំណងជើងថាអង្គការសហប្រជាជាតិលោកតូនីញ៉ូនិងរ៉ូណាស្មីតនិងពិភពលោកកំពុងតែចាប់ផ្ដើមអង្រួនរបបផ្ដាច់ការនៅពេលនេះអញ្ចឹងប្រិយមិត្តសាជាថ្មីម្ដងទៀតស្រីម៉ៅរ៉ុស share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមុននឹងចាប់ផ្ដើមមានការបើកឆាកដែលគ្រឿងខ្លែង3ដែលយើងហៅថាប្រធានកូនប្រធានបတ်ប៉ុន្តែគ្រឿងខ្លែងឆ្ងាញ់ប្រជាជនគ្រឿងខ្លែងខ្លះវាមានលក្ខណៈធំប្រហែលប្រធានបတ်ដែរប៉ុន្តែខ្ញុំលើកយកមក
ធ្វើជាគ្រឿងខ្លែងទី1ដើម្បីទុកឲ្យប្រិយមិត្តយើង share វីដេអូនេះឲ្យបានច្រើនកកទៅកាន់ប្រិយមិត្តដទៃទៀតទី2ដោយសារតែប្រធានបទនោះវាកើតរួចទៅហើយហើយវាមិនមែនជាចំណុចថ្មីនិងសំខាន់ទេបាទអញ្ចឹងគ្រឿងខ្លែងនៃមានមួយទៀតគឺអត្រូវការបកស្រាយច្រើនគ្រឿងខ្លែងទី1មិនមែនជាការបកស្រាយអីទេខ្ញុំសូមចូលរួមអបអរសាទរនៅក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាក្រោមអាយុ19ឆ្នាំដែលបានយកឈ្នះថៃជាលើកទី2សូរិយាស្រីនៅលើទឹកដីកម្ពុជានៅលទ្ធផល2ទល់នឹង1ខ្ញុំនិយាយទៅមើលការផ្សាយផ្ទាល់បុកពោះបាទតដូចជាម៉ោងញ៉ាំបាយព្រោះម៉ោងនៅស្រុកប្រាំងនេះគេលេងម៉ោងដូចជាគេលេងម៉ោង1ម៉ោង12កន្លះនៅស្រុកប្រាំង12កន្លះនៅស្រុកប្រាំងចាប់ផ្ដើមម៉ោងញ៉ាំបាយម៉ោងញ៉ាំបាយមើលបាល់មិនទៀតទេគាត់ស្នេហាជាតិបាទស្នេហាកីឡានៃប្រជាជាតិកម្ពុជាពេលដែលអញ្ចឹងទៅបងប្អូនណាពីតង់នឹងអាឡៃទៅមើលជក់ជាពិសេសទឹកចុងក្រោយយើងលបោះទាំងអស់ស្ទើរតែទាំងអស់ដេកហាលពេញតារាងឯងនេះបុកពោះបាយតិចសឡក៏តិចតើតលេងចប់ទើបញ៉ាំបាយញ៉ាំបាយហើយមិនទាន់បានសម្រាកស្រួលបួលផងបងប្អូនចុះយើងទើបតែចប់បាញ់មិនដែរណាអញ្ចឹងខ្ញុំសូមចូលរួមត្រេកអរនិងមោទនភាពអបអរសាទរចំពោះក្រុមជម្រើសជាតិកម្ពុជាក្រោមអាយុ9ឆ្នាំដែលយកឈ្នះថៃខ្ញុំឈ្នះវៀតណាមមិនសូវអបងប្អូនបើតែបើឈ្នះថៃយួនខ្ញុំអមកអញ្ចឹងមិនបាល់ទាត់បើថាឈ្នះពីណាខ្ញុំមិនសូវតើដូចជារឿងធម្មតាបងប្អូនបើថាឈ្នះថៃឈ្នះយួនខ្ញុំអមកវាមិនមែនទៅស្អប់អីទេមិនទៅស្អប់ថៃស្អប់យួនប៉ុន្តែដោយសារអីបានយើងអដោយសារយើងឈ្នះក្រុមខ្លាំងតែលោកគ្រូនិយាយអញ្ចឹងទៅរើសអើងថៃរើសអើងយួនមិនអត់ទេថៃឯយួនវាក្រុមខ្លាំងហើយមើលងាយក្រុមបាល់ទាត់ខ្មែរបើតែបើនិយាយមកដល់នឹងរំលឹកបន្តិចចុះបាទមានបងប្អូន CPP រាល់លើកគូឈីមកម៉ែនឲ្យតែខ្ញុំអបអសាទរជ័យជំនះក្រុមកីឡាករបាល់ទាត់នឹងគាត់ថាហែងចេះអីហ៎ស្នាដៃគេហែងមកតដើមគេខំដឹកនាំនាំឲ្យមានលទ្ធផលល្អខ្ញុំក៏ធ្លាប់តបទៅគាត់ទៅហើយគាត់ក៏អត់ដែរឃើញតមកធុលពេលនឹងដែរខ្ញុំថាទេព្រៃវិញឈួតទីដឹងអីប្រទេសកម្ពុជានឹងកើតចេញពីពោះម៉ែនេះឯងណាហាផ្ទៃដីកម្ពុជាប្រជាជនកម្ពុជាកីឡាសិល្បៈវប្បធម៌ប្រពៃណីទំនៀមទម្លាប់អរិយធម៌ប្រាសាទអង្គរវត្តអត្តមអស់ទឹកដីព្រៃភ្នំនឹងគឺជារបស់យើងទាំងអស់គ្នាកៃឡាមិនមែនជាកម្មសិទ្ធិរបស់ហ៊ុនសែននេះណាបងប្អូនមែនមានតែរបបប៉ុលពតតែវាអត់មានកៃឡារបបណាក៏មានកៃឡាដែរអញ្ចឹងបើអ្នកឯងនិយាយអញ្ចឹងចុះថៃការប្រយុទ្ធច័ន្ទឧចាកាន់នឹងអ្នកថៃទាត់ចាញ់ខ្មែរពីរដងអញ្ចឹងថៃដឹកនាំប្រទេសអន់ចុះបើដឹកនាំប្រទេសអន់មិនក៏ដឹកយកខ្មែរយើងរាប់លានអ្នកទៅធ្វើការនៅប្រទេសថៃអញ្ចឹងឆេងហូកូឡំបស់មានន័យថាប្រិយមិត្តកុំខ្លាចព្រៃជំនិតមិត្ត CPP គេទៅនិយាយថាអញ្ចឹងរឿងកីឡាសិល្បៈវប្បធម៌ទឹកដីសវណ្ណភូមិគឺជារបស់យើងទាំងអស់គ្នាណាណាដឹកនាំវាអត់មានសំខាន់ទេសំខាន់ជ័យជំនះជាតិកម្ពុជាយើងត្រូវតែអបអរសាទរតែប៉ុណ្ណឹងខ្ញុំសូមអបអរសាទរបាទច័ន្ទមនីពេជ្រគ្រឿងខ្លែងទី2ឃើញខ្ញុំផុសអំពីណែរូប
ដែលលោកប្រធានសមរង្ស៊ីផ្ដល់បទសម្ភាសន៍នៅអាស៊ីសេរីចំនួន 51K ប៉ុន្តែខ្ញុំវាអត់មានរូបណាមករាកាកា 51K ហ្នឹងដែលលោកប្រធានសមរង្ស៊ីចាប់ឃ្លីបជាមួយនឹងលោកមួងណារ៉េតរូប 51K ហ្នឹងមានតែរូបលោកមួងណារ៉េតម្នាក់ឯងអញ្ចឹងខ្ញុំក៏យកឲ្យ50ទៅវាបាន2នាក់វាអត់ចង់ដាក់ថាសម្ភាសលោកប្រធានសមរង្ស៊ីស្រាប់តែបងប្អូនយើងចាប់យកទឹកមួងណារ៉េតមួយអាហ្នឹងអត់ត្រូវអញ្ចឹងខ្ញុំថា50ហើយគឺខ្ញុំដាក់ផ្ទួនផ្ទួនការផ្សាយផ្ទាល់របស់សូនារ៉ាមាន712K បាទអញ្ចឹងខ្ញុំថាវាមិនមែនអួតទេខ្ញុំនិយាយយ៉ាងដូចនោះដោយឆ្លើយតបទៅនឹងមិត្ត CPP ជាច្រើនណាជាយូរហើយដែលខ្ញុំមិនទាន់បានតបអញ្ចឹងបាទខ្ញុំមិនយកទៅប្រធានបទទេណាមករា CR គាត់ថាវាអត់សំខាន់ទេអាអ្នកគ្រប់គ្រង live មើលផ្ទាល់នៅក្នុង Facebook នឹងនោះដោយគេលើកយកហេតុផលរឿងគេឆ្លោះហែកគេគ្នាខ្ញុំថាអាឆ្លោះហែកគេគ្នារឿងចម្លែកចម្លែកនិងរឿងឈួតឈួតវាបានតែម្ដងទេប៉ុន្តែបើធ្វើការផ្សាយផ្ទាល់រាល់ថ្ងៃមានមនុស្សមើលចន្លោះពី 5-6K ទៅ 10K ដូចអាស៊ីសេរីដូចសូនារ៉ាអីនេះណាជារឿងរាល់ថ្ងៃវាលែងធម្មតាហើយអានឹងវាទៅជាអស្ចារ្យណែប៉ុន្តែបើសិនជាយើងរឿងចម្លែកចម្លែកវាបានតែម្ដងទេបងប្អូនតែរាល់ថ្ងៃសាំហ្នឹងយ៉ាងច្រើនពីដើមអាចមានអ្នកមើលរហូតដល់ទៅណាអវិបលសំអវិបលសំវិបលមែនអ្នកមើលដល់ 50K ប៉ុន្តែតែ3ថ្ងៃក្រោយមកយើងជឿ5អ្នកនឹងអានឹងទី1មួយទៀតថ្ងៃនេះក៏ពួកគាត់ comment ដដែលថាខ្ញុំឆ្លើយតបទៅគាត់វាអត់សំខាន់ទេអានឹងនើឃើញសម្ដេចមើលតិចមែនមិនបញ្ជាក់ណែពីព្រោះ Facebook សម្ដេចគាត់មិនសូវយកចិត្តទុកដាក់ខ្ញុំថាផេះនិយាយអញ្ចឹងនឹងដូចជាប្រមាថមើលងាយទឹកចិត្តសម្ដេចពេកហើយខ្ញុំសូមបញ្ជាក់ទៅខ្ញុំមិនដែលហៅខ្លួនឯងថាអត្តរាជ Facebook ទេសម្ដេចតើហៅខ្លួនឯងថាអត្តរាជ Facebook ទី1ទី2នៅស្រុកខ្មែរអ្នកលេង Facebook មកដល់5លានអ្នកទេមនុស្សទាំងអស់ដឹងរឿងហ្នឹងមកផ្ទះចង្កាលមានទូរស័ព្ទដៃច្រើនតែមាន Facebook តែមួយទេនៅតាមជនបទមិនមែនមានគ្រប់គ្នាទេខ្ញុំថានៅស្រុកខ្មែរអ្នកមាន Facebook តែ5លានអ្នកទេវិរៈស្រុកប៉ុន្តែផេកសម្ដេចតាជោណាអ្នកដែល Live ផេករបស់សម្ដេចហ្នឹងមានរហូតដល់13លានអ្នកខ្ញុំថា13ហ្មងពួក12លានអ្នកជាងបើសិនជាហ៊ុនសែនគាត់មិនយកចិត្តទុកដាក់គាត់មិនបារម្ភគាត់មិនយកចិត្តទុកដាក់មិនខ្វល់ខ្វាយរឿងប្រជាប្រិយភាពនឹងការគ្រប់គ្រងនៅក្នុងបណ្ដាញសង្គម Facebook ណាគាត់មិនទៅទិញ Live គាត់មិនទៅបង់លុយឲ្យ Facebook មួយខែរាប់ពាន់ដុល្លារដើម្បីឲ្យគេ Live រាប់លាន K ឲ្យឈ្នះសមរង្ស៊ីឲ្យឈ្នះអីទេអញ្ចឹងណាបើអ្នកឯងនិយាយថាFacebook ហ្នឹងការគ្រប់គ្រងចំនួនទស្សនានេះវាអត់សំខាន់វាទាល់តែហ៊ុនសែនហ្នឹងអត់មាន Live ហ្នឹងវាលើសចំនួនប្រជាជនហ៊ុនសែនគាត់ខ្វល់ខ្វាយណាស់បានជាចំនួន Live Facebook របស់គាត់ហ្នឹងលើសពីចំនួនអ្នកមាន Facebook នៅក្នុងប្រទេសកម្ពុជាដែលប្រើមកដល់5លានអ្នកផងអានេះគឺរឿងវាច្បាស់អញ្ចឹងហើយបាទរឿងគ្រឿងក្លែមទី3ប្រិយមិត្ត Share បរនេះទៅកាន់ប្រិយមិត្តអតីតទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគំនិតមានប្រិយមិត្តសំណើហើយសំណើនឹងមានច្រើនដែរហើយឲ្យនិយាយរឿងការបង្កើតព្រឹត្តិការផ្សេងផ្សេងដើម្បីបន្លប់ព្រឹត្តិការមួយ ខ្ញុំសូមបញ្ជាក់ជូនប្រិយមិត្តថាអញ្ចឹងមានព្រឹត្តិការ2នៅក្នុងសង្គម
ទី1ព្រឹត្តិការដែលគេបង្កើតដើម្បីបន្លប់ស្ថានភាពពិតមែនទី2គឺព្រឹត្តិការជាបាតុភូតសង្គមបាតុភូតសង្គមគឺជាព្រឹត្តិការដែលកើតឡើងនៅក្នុងសង្គមជារឿងធម្មតាគ្រាន់តែថាមានសង្គមមានព្រឹត្តិការខ្លះវាចម្លែកព្រឹត្តិការខ្លះធម្មតាព្រឹត្តិការនៅក្នុងសង្គមដែលកើតឡើងជាបាតុភូតធម្មតាមិនមែនមានតែសម័យនេះទេវាមានរាប់សិបកាលតាំងពីរាប់ពាន់រាប់ម៉ឺនឆ្នាំមកហើយរហូតមកដល់សម័យនេះវាតែផ្លែកទៅផ្លែកទៅប៉ុន្តែហេតុអីបានជាយើងមិនដឹងដោយសារតែអត់មានប្រព័ន្ធផ្សព្វផ្សាយអត់មានព័ត៌មានពីដើមរឿងមួយដែលកើតនៅក្នុងភូមិមួយវាដឹងតែអ្នកភូមិឯនៅជុំវិញនឹងទេវាខុសពីឥឡូវរឿងដែលកើតនៅក្នុងភូមិមួយវាដឹងជុំវិញសកលលោកដោយសារតែប្រព័ន្ធផ្សព្វផ្សាយជាពិសេសបណ្ដាញសង្គម Facebook និងអ៊ីនធឺណិតប្រែប្រួលអានឹងរឿងមួយអញ្ចឹងរឿងខ្លះមិនគេបង្កើតទេព្រឹត្តិការគឺព្រឹត្តិការនេះវាកើតតែឯងប៉ុន្តែវាហ៊ូសចិត្តមានព្រឹត្តិការខ្លះវាឆ្លុះបញ្ចាំងអំពីសង្គមថោកទាបមានព្រឹត្តិការខ្លះវាឆ្លុះបញ្ចាំងអំពីសង្គមថ្លៃថ្នូរឥឡូវនេះដូចជាប្រិយមិត្តយើងឃើញហើយតាមខ្ញុំមើលទៅរឿងកពើរឿងអីហ្នឹងដូចជាមិនមែនមកកើតទេព្រឹត្តិការហ្នឹងគឺព្រឹត្តិការមនុស្សភ័យហើយ Facebook ផ្សាយមនុស្សក៏ចាប់ផ្ដើមចាប់អារម្មណ៍រវាងការចាប់ក្រពើឬចាប់សំរៀងស៊ីខុសគ្នាណាប្រិយមិត្តរវាងអ្នកចាប់ក្រពើនិងអ្នកចាប់សំរៀងស៊ីអ្នកចាប់ក្រពើហើយនិងអ្នកចាប់សំរៀងស៊ីខុសគ្នា2យ៉ាងទី1អ្នកចាប់ក្រពើគឺពាត់ចាប់ពាត់ចាប់ឯចំណែកអ្នកចាប់សំរងស៊ីគឺបិទច្រកខ្ទប់នេះវាខុសគ្នាអាមួយហុំពួតចាប់អាមួយបិទច្រកខ្ទប់កុំឲ្យសំរងស៊ីចូលជីបទី1ទី2អ្នកចាប់កពើជាអ្នកក្លាហាននិងបានរង្វាន់ណាដល់ចំណែកសំរងស៊ីនោណាដឹកសំរងស៊ីមកឲ្យហ៊ុនសែនចាប់អ្នកនោះផ្សំកំណត់ក្បត់ជាតិបើយើងនិយាយទៅបើយើងនិយាយតាមភាសា logic វាហាក់បីដូចជាកពើនឹងជាសាច់ញាតិរបស់ហ៊ុនសែនណាចិត្តជលសានឹងសនមិថុនាហេតុអ្វីពីព្រោះមនុស្សដែលអាចនៅជាមួយគ្នាបានហើយចូលទៅចាប់បានដោយសារតែកពើវាអត់អំណាចណាវាអត់មានអីគួរឲ្យខ្លាចស្ទើរតែអាចដេកជាមួយគ្នាផងក៏មិនដឹងអញ្ចឹងវាហាក់បីដូចជាកពើនឹងជាសាច់ញាតិរបស់ហ៊ុនសែនអ่ะតែសាច់ញាតិហ៊ុនសែនត្រូវដែរបាទពីព្រោះអ្នកដែលធ្វើបុណ្យប្រឡែងកពើហ្នឹងគឺប្អូនស្រីបង្កើតរបស់សម្តេចតេជោអញ្ចឹងយើងដាក់សំណួរសួរថាមានប្រិយមិត្តមួយចំនួនគេថាអេលែងកពើហ្នឹងធ្វើគេធ្វើបុណ្យជាមួយត្រីគេធ្វើបុណ្យលែងចាប់ឯងទៅលែងកពើខ្ញុំថាវាអត់ខុសទេបាទមានបងប្អូនយើងឲ្យខ្ញុំវាយប្រហារខ្ញុំថាអត់ទេលែងអីក៏វាអត់ខុសដែរប្រិយមិត្តលែងពស់លែងខ្លាលែងចចកក៏វាអត់ខុសដែរជីវិតសัตว์មានតែមួយយើងទៅបន្ទោសក្រពើហ្មងបើធម្មជាតិបង្កើតមកឲ្យគ្នាស៊ីសាច់ហ្នឹងយើងទៅបន្ទោសខ្លាហ្មងបើធម្មជាតិបង្កើតមកឲ្យគ្នាស៊ីសាច់ហ្នឹងហើយយើងទៅបន្ទោសពស់ហ្មងបើធម្មជាតិកើតមកឲ្យគ្នាលេបនេះវាអត់ចេះតពីអញ្ចឹងយើងអាចទៅបន្ទោសសัตว์ប្រលែងសัตว์អីក៏វាបានបន់ដែរប្រលែងក្រពើក៏បានបន់ដែរបងប្អូនប៉ុន្តែគាត់តែថាមនុស្សឈួតនឹងគឺប្រឡែងវាអត់ស្គាល់ទីតាំងប្រឡែងក្រពើបានបុណ្យវាសិនជាយើងប្រឡែងនៅក្នុងឧស្សាហកម្មជាតិប្រឡែងនៅក្នុងតំបន់អភិរក្សសត្វព្រៃប្រឡែងនៅក្នុងតំបន់នៃកហាម5តំបន់ដែលមានក្រពើអានឹងបានបុណ្យរបស់គេមែនប៉ុន្តែបើប្រឡែងនៅអង្គរវត្តបានបុណ្យអីប្រឡែងចាំតបាក់គូត
អ្នកទៅចិត្តនឹងហើយយើងយកកពើទៅប្រឡែងក្នុងពីងទឹកអានឹងបាបបើយើងយកកពើនឹងទៅប្រឡែងនៅក្នុងស្រះលោកអានឹងវាអាចបាបផងវាអាចបន់ផងវាអត់បាបទេបងប្អូនអត់មានកន្លែងនឹងអត់មានអីថែគាត់លែងសัตว์នឹងវាមានជាអំពើអាក្រក់មែនទេបាទសัตว์មានជីវិតមានតម្លៃស្មើគ្នាកុំដោយសារតែកពើស៊ីសាច់ហើយទៅខឹងគ្នាអើចូលមិនឲ្យគ្នាស៊ីសាច់មិនបធម្មមកជាតិគ្នាអញ្ចឹងអញ្ចឹងគាត់ថាអ្នកលែងនេះវាមិនដើរទៅលែងក្នុងពីងទឹកហើយទៅលែងកន្លែងប្រាសាទអង្គរវត្តអានឹងវាអត់ត្រូវបើសិនជាប្រឡែងនៅក្នុងអាងកពើប្រឡែងនៅក្នុងកន្លែងនៅសួនកពើកន្លែងអភិរក្សសត្វព្រៃអានឹងល្អតើមានអីបើសម្លាប់សត្វអានឹងបានវាបាបហើយវាបំផ្លាញសត្វព្រៃគូទៅវាយខ្នោះដាក់គុកប្រឡែងសត្វអត់អីទេប៉ុន្តែបើប្រឡែងសត្វកពើនៅកន្លែងនៅអង្គរវត្តអានឹងគូទៅចាប់ដែរមិនអញ្ចឹងអានឹងបន្លាចគេចុះបើក្មេងធ្លាក់ផ្លុកខំក្លឹបទៅមិនទៅអានឹងមួយបាទអញ្ចឹងមិនថាចេះស្រីលីនពីតឺភាពខុសគ្នានឹងចំណុចទី2នឹងគឺថាចំណុចទី1គឺខុសគ្នារវាងអ្នកចាប់កពើគឺពាត់ចាប់ហើយចំណែកអ្នកចាប់សំរងស៊ីគឺខ្ទប់ចាប់ខ្ទប់បិទទ្វារកុំឲ្យចូលទី1ទី2អ្នកចាប់កពើគេហៅថាអ្នកក្លាហានបានរង្វាន់ហើយអ្នកចាប់សំរងស៊ីគឺមានទុះក្បត់ជាតិរួមផ្សំគណិតណែដែលខ្ញុំថាជួនកាលកពើនឹងជាសាច់ញាតិរបស់ហ៊ុនសែនទេអាម៉េចឥឡូវនិយាយដូចបាញ់មិញអញ្ចឹងមនុស្សធម្មតាតើអាចចូលចាប់បាននៅគៀកបានអាហ្នឹងគឺមានន័យថាជាសាច់ញាតិបងប្អូនហើយមិនអាចនៅគៀកគ្នាបានហើយចុះសំរងស៊ីសំស៊ីនៅគៀកហ៊ុនសែនបានទេធ្វើហ៊ុនសែនភ័យលុះប្រលឹងដល់តែពេលអញ្ចឹងទៅអ្នកឯងមានទោសពីបទធ្វើឲ្យហ៊ុនសែននឹងភ័យលុះប្រលឹងដេកអត់បានទាំងយប់ទាំងថ្ងៃមើលអាបកាច់យកណាយកសំរងស៊ីមកដាក់ចិត្តអញណាហ៊ុនសែនបើដាក់កពើចិត្តបានណាដាក់កពើចិត្តគាត់ធូរទ្រូងណាពួកកពើអត់អាចធ្វើឲ្យគាត់ភ័យបានទេមិនស្រួលគាត់ថត selfie មិនស្រួលគាត់ទៅអង្គុយប៉ាន់ទៅស្បែកនឹងអាចចោះធ្វើខ្សែក្បាត់អញ្ចឹងហ៊ុនសែនអាចដាក់សំរងស៊ីចិត្តបានទេអត់ទេមិនចឹងចាប់ប្រកាច់យកណាអញណាអញសុកចិត្តនៅកដាលបឹងកពើហើយថតរូប selfie អញសុកចិត្តនៅចិត្តកពើអញសុកចិត្តនៅក្បែរកពើអាបកាច់យកណាហ៊ានយកសំរងស៊ីមកដាក់ចិត្តអញធ្វើឲ្យអញស៊ីបាយរីអាចទាំងយប់ទាំងថ្ងៃដេកមិនលក់សុខភាពអាយុខ្លីអានឹងត្រូវមានទោសក្បត់ជាតិពិបត្តិយកចាប់សំរងស៊ីយកមកដាក់ចិត្តហ៊ុនសែនអញ្ចឹងអានឹងគេហៅថាព្រឹត្តិការដែលកើតឡើងតាមបាតុភូតសង្គមនិងធម្មជាតិមែនទេណារ៉ាតលីជាព្រឹត្តិការដែលគេរៀបឡើងអានឹងយើងបានឃើញព្រឹត្តិការដែលគេរៀបឡើងនេះរាប់មិនអស់ទេព្រឹត្តិការដែលគេបង្កើតដើម្បីធ្វើអញ្ចឹងធ្វើអញ្ចឹងតែមានប្រិយមិត្តខ្លះចំណែនមានប្រិយមិត្តខ្លះចំណែនអាចបង្កើតព្រឹត្តិការដែរអ្វីទៅចំណែនអាចបង្កើតព្រឹត្តិការហ្នឹងមនុស្សប្រិយមិត្តណាដែលធ្លាប់តែមានមុខមាត់នៅក្នុងសង្គមធ្លាប់ល្បីនៅតាមបណ្ដាញសង្គម Facebookធ្លាប់ទៅណាគេសរសើររាប់រកតែបែរទៅជាបាត់មុខនៅក្នុងសង្គមគេស្អប់គេខ្ពើមគេជេរគេតេះឌៀលអញ្ចឹងដូចអាចចំណែននីរតនាឬក៏ចំណែននេះនេះសេចក្តីចំណែនច្រើនជាងវាអាចពាក់ព័ន្ធនឹងសេចក្តីចំណែនដូចជានីរតនាដូចអុកសគុណកញ្ញាមិនអញ្ចឹងនីរតនាគាត់តកាមួយនឹងប្រព័ន្ធផ្សព្វផ្សាយនឹងដេញតាមថតចោះអោសគុណកញ្ញាគ្រាន់តែការមួយនឹងប្រព័ន្ធផ្សព្វផ្សាយនឹងដេញតាមថតរហូតមកដល់ប៉ារីនេះគេមកក្រេបទឹកខ្មុំនៅសន្តាគារខ្ញុំស្គាល់សន្តាគារហ្នឹងបាទខ្ញុំឃើញប្លង់ខ្ញុំដឹងនៅណែមើលទៅឈ្មោះបាទនៅចិត្តណែ
manager នៅក្បែរដែរបាទនៅទូអ៊ីហ្វែលទីក្រុងប៉ារីដល់តែពេលអញ្ចឹងទៅខ្លួនឯងធ្លាប់តែមានគេឈ្មោះបោះសម្លេងគេចាប់អារម្មណ៍ដល់តែពេលការអត់មានណាស្គាល់ការមនុស្សល្បីមួយទាំងមូលអត់ពីណាដឹងវាអត់មានអ្នកកសែតនឹងទៅថតទៅទៀតវាអត់មានអណាស្ងាត់អីឈឹងដូចជាកាបដូចជាកាដែលបងប្អូនសូនតារាកសិករម្នាក់នៅសុកសែដល់តែពេលអញ្ចឹងទៅធ្វើម៉េចអើធម្មតាទេប្រិយមិត្តណាខ្ញុំអានេះខ្ញុំអត់និយាយថាពីណាខ្ញុំនិយាយទូទៅនេះណាមានមនុស្សខ្លះជួលឲ្យសំដែងជួលឲ្យសំដែងនឹងដើម្បីអីដើម្បីចំណែនអកសគុណកញ្ញាហើយនីរតនាទេបាទព្រោះខ្លួនឯងគេលែងមានពីណាគេចាប់អារម្មណ៍វាស្ងាត់ឲ្យឈឹងទៅណាហើយខ្ញុំប្រាប់ណាប្រិយមិត្តរឿងស្អីក៏ដោយវាតែងតែមានអ្នកនិពន្ធនឹងដឹកនាំរឿងណាភាកច្រើនហើយរឿងដែលមានអ្នកនិពន្ធនឹងដឹកនាំរឿងហ្នឹងណាតួសម្ដែងតែងតែបានលុយបានអត្ថប្រយោជន៍បានប្រាក់ឈ្នួលបើអត់មានបានលុយអត់ប្រាក់ឈ្នួលណាអត់មានអាចទៅធ្វើយំធ្វើសោកឲ្យបានទេអញ្ចឹងមានបងប្អូនយើងណារឿងខ្ញុំខ្ញុំស្រាន់នឹងជំរាបតែចេះបើសិនជាការអត់ចង់ចំណាយពីណាទេពីណាក៏ចុះក៏ចុះចោតទៅផុសទៅរូបទៅពីណាឡាយក៏ឡាយម្លាយទេប៉ុន្តែគ្រាន់តែរូបសនារាផុសនៅលើនៃរថភ្លើងនៅប្រទេសបារាំងមានអ្នកឡាយរហូតដល់ទៅ12 13 k ហើយបាទ12ចុះ 13 k ហើយអញ្ចឹងនេះគឺជារឿងមួយដែលបងប្អូនយើងមិនគួរណាឆ្លុះវង្វេងជាមួយនឹងអាការចាប់អារម្មណ៍របស់សង្គមច្រើនពេកទេបាទអារឿងនីរតនារឿងអីហ្នឹងតាមពិតអ្នកកសែតគេរោស៊ីទេគេដាក់អញ្ចឹងដើម្បីបានមើលរឿងអកសគុណកញ្ញាក៏អញ្ចឹងដែរបាទចុះហេតុអីបានជាមានអ្នកខ្លះហ្នឹងនៅធ្លាប់តែមានគេឈ្មោះល្បីហើយស្រាប់តែការទៅស្ងាត់ឲ្យឈឹងដូចចៅលួចសេះនៅក្បែររុនក្តាមអត់មានអ្នកណាដឹងអញ្ចឹងត្រូវបង្កើតឲ្យមនុស្សចាប់អារម្មណ៍អានឹងគឺដោយសារតែអ្នកកសែតហ្នឹងគ្នាក៏មិនហ៊ានទៅតាមអីដែរពីព្រោះបើសិនជាចុះណែរឿងអកសគុណកញ្ញាគេអ្នកសិល្បៈបាទរឿងនីរតនាអីគេអ្នកសិល្បៈអានឹងគេមាន idol គឺមានអ្នកគាំទ្រច្រើនប៉ុន្តែទីហត់របស់ចុះបងប្អូនយើងមួយចំនួនវាល្បីពីដើមមែនឥឡូវវាធ្លាក់វាកប់លូទឹកស្អុយហើយហើយគេស្អុយគេជេអ្នកកសែតគ្នាមិនហ៊ានដាក់ដែរខ្លាចគេជេពេញអាផេករបស់គ្នានឹងដាក់មកទៅវាអត់បានបន់បងប្អូនគឺបានតែជេទៅវិញដល់ទៅពេលអញ្ចឹងវាអើយទៅអាហោសកម្មឲ្យគ្នាទៅប្រធានបទទី1ប្រិយជំនិត share video នេះទៅកាន់ប្រិយជំនិតអតីតទៀតទូរទស្សន៍សូនតារាស្រាត់ថោជន់បដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទណារិនវណ្ណៈមនុស្សកំសត់ខ្មែរអង្គរហ៊ុនសែនលួចឲ្យគេកែសម្បត្តិយន្តហោះដើម្បីខ្ទប់សំរងស៊ីកុំឲ្យចូលដល់ថ្ងៃ9ក្តីប្រាថ្នារបស់ហ៊ុនសែនគឺទុកសំរងស៊ីកុំឲ្យចូលថ្ងៃ9ហើយទៅដើរប្រាប់គេថាសំរងស៊ីក្បត់សន្យាអត់ចូលចំថ្ងៃ9ទេគឺលើកថ្ងៃចរិតហ៊ុនសែនចូលចិត្តឈ្នះបើអ្នកឯងចង់មកថ្ងៃ9គាត់ខ្ទប់ឲ្យបានគាត់ថាអាចមកថ្ងៃណាក៏បានដែរប៉ុន្តែធ្វើម៉េចឲ្យតែឈ្នះវាមួយថ្ងៃហ្នឹងគឺបានណាអញ្ចឹងគាត់ត្រូវតែចាយលុយប្រើល្បិចដើម្បីទៅសុំកលុំដូសម្បត្តិយន្តហោះលោកប្រធានសមរង្ស៊ីមកនៅថ្ងៃទី9ពីព្រោះ
បើចេញពីប៉ារីថ្ងៃទី9វាមកដល់ក្រុងបាងកកនៅថ្ងៃទី10ហើយអញ្ចឹងពេលនោះគាត់ក៏ផ្ញើសារទៅគេថាណារាជសីជលសារសំរងស៊ីបោកដោយគាត់រំពឹងជឿជាក់ថាគណៈបកប្រជាជនប្រើវិធីនេះបានជោគជ័យប្រជាជនពិតជាចាញ់បោកមិនដឹងថាហ៊ុនសែនគឺជាចៅមែនពិតប្រាកដមែនណាហ៊ុនសែនចៅមែនត្រឹមតែលួចកៅអីទេបងប្អូនគឺទៅលួចតាំងពីកែសម្បត្តិជនហោះគេទៀតអញ្ចឹងអានេះបើយោងតាមភេករបស់លោកប្រធានសំរងស៊ីហ៊ុនសែនគាត់ធ្លាប់ធ្វើអញ្ចឹងបានជោគជ័យដោយសារតែអត់មាន Facebook ហេតុដូច្នេះបានជាថ្ងៃនេះខ្ញុំបានបង្ហោះនៅរូប 51K និងរូបខ្ញុំដែលចាប់ពី 10K ឡើងទៅបញ្ជាក់អំពីការគ្រប់គ្រងហើយប្រិយមិត្តកុំនិយាយថាសម្ដេចមិនខ្វល់អារឿងមិនអត់តែខ្វល់ខ្វាយខ្ញុំថាកុំច្រឡំឲ្យសោះបើហ៊ុនសែនអត់ខ្វល់ខ្វាយរឿងការគ្រប់គ្រងប្រជាប្រិយភាពក្នុង Facebook ហ្នឹងមិនគាត់មានអ្នក Like 13 លានអ្នកលើសចំនួនអ្នកប្រើទេកុំល្ងងពេកបើហ៊ុនសែនមិនខ្វល់នឹងគាត់ធ្វើតាមដំណើរដូចសូនតារាបាត់ហើយអានឹងមួយមួយទៀតណាខ្ញុំមិនមែនចង់អួតទេប៉ុន្តែខ្ញុំគ្រាន់តែចង់បង្ហាញនៅភ័ស្តុតាងជាក់ស្ដែងថាជំនួននឹងចិត្តសុភ័ក្រហ៊ុនសែនមិនអាចបោកគេបានទេបច្ចុប្បន្នព័ត៌មានវាមាននៅក្នុងដៃរបស់បុគ្គលម្នាក់ម្នាក់គឺមាននៅក្នុងទូរស័ព្ទដែលខ្ញុំបង្ហាញទូរទស្សន៍សោនារាជាង 10K និងទូរទស្សន៍អាស៊ីសេរីរបស់លោកប្រធានសំរងស៊ីដែលគេសម្ភាសនឹងជាង 50K នឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ថាឥឡូវណាហ៊ុនសែនណាមិនអាចទៅកាត់ក្បាលមនុស្សហើយទៅនិយាយថាពោះចាក់ឬបញ្ជូនមនុស្សទៅឋានសួគ៌បានទេមើលផុសតាងតែក្នុង Facebook ទៅបានហើយមនុស្សព័ត៌មានមាននៅក្នុងដៃគ្រាន់តែអ្នកឯងមានអំណាចគេមាត់ក្នុងចិត្តគេដឹងថាហ៊ុនសែនគឺជាជនកំសាកអន់ហើយជាចៅមិនត្រឹមតែលួចកៅអីនិងលួចអំណាចប្រជាជននេះទៅលួចកែសម្បត្តិជនហោះគេទៀតទៅលួចកែសម្បត្តិជនហោះគេទៀតភ័ស្តុតាង3យ៉ាងដែលបញ្ជាក់ថាហ៊ុនសែនអាចលួចកែសម្បត្តិតែលោកប្រធានសំរស៊ីថាអ្នកនៅពីក្រោយខ្នងអានេះខ្ញុំយោងតាមលោកប្រធានសំរស៊ីហើយខ្ញុំយកព្រឹត្តិការណ៍នោះមកវិភាគនៅ3ចំណុចដូចតទៅហើយប្រិយមិត្តបើបានស្ដាប់សូនតារានៅថ្ងៃនេះណាវិភាគនៅ3ចំណុចនេះគឺឃើញច្បាស់កលិតឃើញច្បាស់ហើយបើសិនជារឿងនេះគេស៊ើបអង្កេតនិងយកសិក្សាតាមវិធីសាស្ត្រវិទ្យាសាស្ត្រគឺខ្ញុំអាចទាញសន្និដ្ឋានថាអ្វីដែលលោកប្រធានសំរងស៊ីបានសរសេរថាហ៊ុនសែនកែសបុតនឹងគឺពិតប្រាកដ 100% មូលហេតុ3យ៉ាងមានដូចតទៅកូនសំឡាញ់ទី1ព្រឹកម៉ោង5នៅតំណងជានៅថ្ងៃទី6តាមខ្ញុំគិតថ្ងៃទី7Fresh New បានចេញព័ត៌មានចេញភ្លាមខ្ញុំមើលភ្លាមថាឥឡូវនេះលោកប្រធានសំរងស៊ីបាន
ដូរជើងហោះហើរហើយគឺដូរពីថ្ងៃទី7មកថ្ងៃទី9ហើយមកដល់បាងកកនៅថ្ងៃទី10វិញខ្ញុំបានអានខ្ញុំអត់ចាប់អារម្មណ៍ក្រោយពេលដែល Fresh New បានចេញនៅព្រឹកម៉ោង5ពេលនោះគណៈបកប្រជាជននិងក្រុមអមេយថោមបានយកព័ត៌មាននោះមកខមិននៅគ្រប់ទិសទីទាំងអស់ថាសំរងស៊ីដូជើងយន្តហោះពីថ្ងៃទី7មកថ្ងៃទី9ហើយខ្ញុំរងចាំមើលក្រោយមកនៅចន្លោះពីម៉ោង9ទៅម៉ោង10ព្រឹកហ៊ុនសែនបានថ្លែងចំអកដោយផ្ទាល់មាត់ថាសំរងស៊ីបោកហើយបងប្អូនថាមកដល់ថ្ងៃ9ឥឡូវដូរជើងយន្តហោះមកពីថ្ងៃ7ថ្ងៃ7មកថ្ងៃ9ពីចេញពីប៉ារីមកដល់ក្រុងបាងកកវិញនៅថ្ងៃទី10នៅក្នុងពេលតែមួយនោះដែរប្រហែលជា5ម៉ោងក្រោយមក5ម៉ោងក្រោយមកពីព្រោះម៉ោងព្រឹកនៅស្រុកខ្មែរយប់នៅបារាំងខ្ញុំពងគេងឯងលោកប្រធានសំរងស៊ីក៏ចាប់ផ្ដើមរៀបអីវ៉ាន់ធ្វើដំណើរទៅ Charles de Gaulle Airport មានន័យថាប្រលានយន្តហោះអន្តរជាតិ Charles de Gaulle នៅក្រុងប៉ារីពេលដែលលោកប្រធានសំរងស៊ីគាត់រៀបចំអីវ៉ាន់ដោយអមដោយអ្នកសារព័ត៌មានជាតិនិងអន្តរជាតិនិងអ្នកគ្រប់គ្រងមួយចំនួនហៃហមទៅជាមួយនោះខ្ញុំសូនតារាក៏បង្ហោះសារមួយដូចតទៅបងប្អូនទៅមើលសារដែលខ្ញុំថតនៅណាការរត់ភ្លើងដែលខ្ញុំជិះរត់ភ្លើងឲ្យបងប្អូនច្រឡំថាជិះយន្តហោះណាខ្ញុំបានសរសេរសារដូចតទៅខ្ញុំថាសម្ដេចដាច់ជោភ័យនិយាយវិលសំរងស៊ីមិនបានដូរជើងយន្តហោះពីថ្ងៃទី9ពីថ្ងៃទី7មកថ្ងៃទី9ទេគឺទៅថ្ងៃនេះទី7ដោយសារតែព្រឹត្តិការណ៍នោះលោកប្រធានសំរងស៊ីកំពុងតែរៀបចំចេញដំណើរខ្ញុំបានបង្ហោះសារនឹងភ្លាមដោយសារតែខ្ញុំឃើញ Fresh New CPP និងហ៊ុនសែនបាននិយាយថាសំរងស៊ីដូរហើយដល់តែឃើញសំរងស៊ីគាត់ចេញដំណើរនៅថ្ងៃទី7ហ្នឹងបានខ្ញុំសរសេរសារតបថាអត់ដូរទេនៅដដែលនៅដដែលពេលនោះហ៊ុនសែនក្រៅពីនិយាយថាសំរងស៊ីដូរជើងហោះហើរគាត់ក៏បានថាហោះមកថៃទៅអីអាម៉េចក៏មិនហោះមកស្រុកខ្មែរតែម្ដងទៅគាត់និយាយយ៉ាងដូច្នោះពីព្រោះតែគាត់ដឹងច្បាស់ថាគាត់ខ្ទប់ចិត្តហើយបានគាត់ហ៊ានថាគាត់ខ្ទប់ចិត្តហើយបានគាត់ហ៊ានថាមានន័យថាណ៎នេះហ៊ុនសែនប្រាប់គេថាហែងខ្ទប់ឲ្យជាប់ចាំអញនិយាយថាវាអត់ហ៊ានចូលអញ្ចឹងស្រាប់តែលោកប្រធានសំរងស៊ីទៅដល់ពលានយន្តហោះគេប្រាប់គាត់មិនប្រាប់ថាដូរទេណែអានឹងនិយាយរឿងដំណាក់កាលប្រិយមិត្តណាគេប្រាប់ថាថ្នាក់លើបញ្ជាមិនអោយសំរងស៊ីឡើងចំណោះដាច់ខាតលោកប្រធានសំរងស៊ីគាត់ក៏ត្រឡប់មកវិញ
រឿងនោះ5ម៉ោងក្រោយមកបានមានសារព័ត៌មានដែលចេញដោយ Yahoo ហើយនឹងណែប្រភពព័ត៌មានយកជាការបានជាច្រើនបានរៀបរាប់ព្រឹត្តិការឲ្យគេទៅសម្ភាសតាមទូរស័ព្ទជាមួយនឹងបុគ្គលិកលោកសបុតជនហោះម្នាក់ប្រចាំការនៅទីក្រុងប៉ារីសនៃក្រុមហ៊ុនថៃថាលោកប្រធានសមរងស៊ីបានដូរជើងយន្តហោះមកថ្ងៃសៅរ៍ទី9វិញនៅថ្ងៃស្អែកនេះអញ្ចឹងរឿងហ្នឹងណាពេលដែលលោកប្រធានសមរងស៊ីទៅហ្នឹងគេមានប្រាប់តដូរនេះគេប្រាប់ថាឡើងអត់បាននេះថ្នាក់លើប្រាប់មក5ម៉ោងក្រោយមកបានជាមានព័ត៌មានថាមានដូរអញ្ចឹងយើងសរុបព្រឹត្តិការណ៍ហ្នឹងមកវិញប្រិយមិត្តសរុបព្រឹត្តិការណ៍ដំណើររឿងហ្នឹងឡើងវិញសំណួរហេតុអ្វីបានជា Fresh New នៅម៉ោង5ព្រឹកនៅស្រុកខ្មែរដឹងថាសំរងស៊ីបដូរជើងយន្តហោះមុនគេអានឹងយើងធ្វើសួរណាបើ Fresh New ដឹងតើ Fresh New ពូកែឬ Fresh New ទទួលដំណឹងពីហ៊ុនសែនច្បាស់ណាស់Fresh New ទទួលដំណឹងពីហ៊ុនសែនណែហើយបើហ៊ុនសែនដឹងតើមានន័យថាគេកែសបុតយន្តហោះនោះនៅថ្ងៃទី5អឺនៅម៉ោង5ព្រឹកថ្ងៃទី7ហ្នឹងឬក៏យ៉ាងណាខុសបើសិនជាហ៊ុនសែនទទួលដំណឹងបើណែមិនមែនបើសិនទេFresh New ចុះផ្សាយនៅម៉ោង5មានន័យថាដំណឹងនោះមិនមែនបាននៅម៉ោង5ទេដំណឹងនោះអាចបាននៅយប់ប៉ុន្តែដោយសារតែនៅស្រុកខ្មែរគេគេងអស់ហើយអាចបានម៉ោង12យប់12យប់នៅខ្មែរណាដោយសារគេគេងហើយ Fresh New អត់អាចសរសេរអត្ថបទនឹងផុសបានទេព្រោះកាលណាផុសទៅណាទៅពណ៌ Facebook អារឿងចាស់ផុសទៅវាចុះទៅក្រោមអញ្ចឹងពេលមនុស្សភ្ញាក់មកគេចង់ផុសព្រោះនៅក្នុងទំព័រ Facebook កាលណាផុសភ្លាមអាថ្មីវាលោតបើយើងផុសទុកយូរលើសពី5ម៉ោងទៅវាធ្លាក់ចុះទៅក្រោមវាអត់ថ្មីទេអញ្ចឹងតាមដំណឹងនោះហ៊ុនសែនទទួលដំណឹងទំនងជាបានអំពីការកែសម្បុតជនហោះនៅម៉ោង1ឬម៉ោង12យប់នៅក្នុងប្រទេសកម្ពុជាទើប Fresh New ម៉ោង5ព្រឹកចុះហើយណែម៉ោង9ទៅម៉ោង10ហ៊ុនសែនថាអានឹង logic ព្រៃអានឹង head poll head poll logic មកអានឹងយើងថាអញ្ចឹងតើហ៊ុនសែនដឹងពីណាមកហ៊ុនសែនដឹងពីណាមកនៅក្នុងក្បួនសើបអង្កេតទៅណាព្រៃយមិត្តដោយកាលរឿងអ្នកលៀបពណ៌ពួកក្រុមអតបតុញដៃជាជនមកកប់គណៈបកប្រជាជនយកលោកស្រីរ៉ូណាស្មីតទៅដាក់រូបផ្កាយខ្លួនឯងបងប្អូនយើងទៅខឹងទៅនាំហើយគេណែមកសួរខ្ញុំខ្ញុំឆ្លើយមួយម៉ាត់បងប្អូនយើងភ្លឺហើយយកអាតពុះទៅដាក់មកខ្ញុំអត់មាននិយាយច្រើនទេខ្ញុំថាអ្នកណាគេផុសមុនគេខ្ញុំសួរយ៉ាងណាគេថាអូអ្នកផុសមុនគេហ្នឹងគឺប្លាប្លាប្លាឈ្មោះអីចឹងទៅខ្ញុំថាអ្នកណាផុសមុនគេអ្នកនោះកាត់តហើយអ្នកណាផុសមុនគេអ្នកនោះកាត់តហើយមែនទេបាទអញ្ចឹងដូចគ្នាអ្នកណាផុសអ្នកនឹងដឹងអ្នកណាដឹង
ទាល់តែខ្លួនឯងទៅធ្វើអញ្ចឹងបញ្ជាក់ថាហ៊ុនសែនពិតជាបានទៅលួចកែសបុត្របើតែសួរថាតើហ៊ុនសែនណែអាចទៅលួចកែសបុត្រនឹងបានទេព្រីជាមិត្តបានហេតុអីលុយទី1លុយទី2វិស្របនឹងឆន្ទៈរដ្ឋាភិបាលថៃណែហើយដើម្បីកុំឲ្យអាស្ថានភាពនឹងបខាត់ទៅវាសាហាវពេកស្របទៅនឹងឆន្ទៈរដ្ឋាភិបាលថៃមិនលោកប្រាជ្ញឆន្ទៈរដ្ឋាភិបាលថៃគឺមិនអនុញ្ញាតឲ្យសំរងស៊ីចូលទេប្រយុទ្ធច័ន្ទឧចាត្រូវបានកសែតរយត្រូវបានបាងកកប៉ោះចុះផ្សាយនិងរយទ័រយកទៅចុះផ្សាយថាសំរងស៊ី unlikely ទំនងជាមិនអាចភាសាការទូតមានន័យថាប្រយុទ្ធច័ន្ទឧចាបានហាមឃាត់បាត់ទៅហើយអញ្ចឹងហ៊ុនសែនគ្រាន់តែចាយលុយដែលខ្ញុំវិភាគកាលពីម្សិលមិញនេះខ្ញុំថាដាក់សំណួរសួរតើហ៊ុនសែនអាចចាយលុយទៅលើរដ្ឋាភិបាលថៃទេអានេះសំណួរបងប្អូនយកទៅគិតចុះប៉ុន្តែអារឿងក្រុមហ៊ុននេះណាគាត់អាចធ្វើទៅបានទី1លុយទី2វាស្របនឹងឆន្ទៈរបស់រដ្ឋាភិបាលថៃប្រយុទ្ធច័ន្ទឧចាផងបើសិនជាប្រយុទ្ធច័ន្ទឧចាណាអត់មានគោលជំហរហាមឃាត់សំរងស៊ីម្លេះហ៊ុនសែនណាក៏មិនអាចទៅឲ្យក្រុមហ៊ុននឹងកែបានដែរព្រោះតែអានឹងវាស្របគ្នាសរុបសេចក្តីមកហេតុផលទី1គឺហេតុផលព្រឹត្តិការណ៍ដែលបានកើតឡើង Fresh News ចុះផ្សាយណាហើយហ៊ុនសែនបានផ្សាយដឹងអញ្ចឹងសំណួរទី2សួរថាតើនៅពលិយន្តហោះនោះគេមានប្រាប់សំរងស៊ីថាដូរទេអត់ទេ5ម៉ោងក្រោយមកបានគេសម្ភាសដោយមិនចេញមកអញ្ចឹងរឿងសំរងស៊ីប្រងប្អូនច្បាស់ជាដាក់សំណួរថាចេះហាបើនិយាយអញ្ចឹងគង់តែមកថៃតដែលហ្នឹងណាបើអត់បានមកថ្ងៃ7អានេះអាម៉េចក៏មិនមកថ្ងៃ9ទៅតាមជើងជំនោះហ្នឹងទៅរឿងលោកប្រធានសំរងស៊ីមិនមែនមិនហោះមកប្រទេសថៃដោយសារតែគេលួចដូរសម្បត្តិជនហោះទេគឺដោយសារតែរដ្ឋាភិបាលថៃប្រយុទ្ធច័ន្ទឧចាហាមមិនឲ្យគាត់ចូលហេតុអ្វីពីព្រោះណាទី1ខ្ញុំនិយាយអំពីសារព័ត៌មានថៃនិងពិភពលោកទី2ខ្ញុំនិយាយអំពីព្រឹត្តិការណ៍ហ៊ុនសែនទី3ខ្ញុំនិយាយអំពីព្រឹត្តិកម្មរដ្ឋាភិបាលថៃទី1សារព័ត៌មានស្ថានីយ៍ទូរទស្សន៍ទូថៃ2ប៉ុស្តិ៍តែខ្ញុំចាំអត់បាននេះប៉ុស្តិ៍ស្អីពីព្រោះវីដេអូនេះ share តាម Facebook បានរិះគន់ comment ពីព្រោះទូរទស្សន៍នឹងជាភាសាថៃណាគេថាមានមនុស្សជាច្រើនរិះគន់ប្រយុទ្ធច័ន្ទឧចាដែលរាំងខ្ទប់សំរងស៊ីមិនអោយចូលទឹកដីថៃព័ត៌មានទូរទស្សន៍ថៃ2ប៉ុស្តិ៍ព័ត៌មានបាងកកប៉ុស្តិ៍និងព័ត៌មានអន្តរជាតិសំខាន់សំខាន់ដូចជា New York Times ដូចជា Yahoo ដូចជា Reuters ដូចជាបាងកកប៉ុស្តិ៍សុទ្ធតែបានចុះផ្សាយអំពីហ៊ុនសរដ្ឋាភិបាលថៃហាមសំរងស៊ីហេតុដូច្នេះរឿងថាសម្បត្តិយន្តហោះរបស់សំរងស៊ីគឺពិតប្រាកដណាស់អត់មានខ្លែងខ្លាយទេហាពិតប្រាកដណាស់មានខ្លែងខ្លាយទេដោយសារតែគេលួចដូរតែប៉ុណ្ណោះ
ដោយមានហ៊ុនសែននៅពីក្រោយខ្នងដូចរឿងខ្ញុំរៀបរាប់ខាងអបាយមិញព្រឹត្តិការណ៍ទី1និយាយពីសារព័ត៌មានព្រឹត្តិការណ៍ទី2ណារដ្ឋាភិបាលថៃអត់បានប្រតិកម្មប្រកែកឡើយតាមធម្មតាបើសិនជាមានការចោទប្រកាន់ពីសំរងស៊ីយ៉ាងច្បាស់ច្បាស់ថាផ្ដាល់បត់សម្ភារសំរងស៊ីគាត់និយាយផ្ដាល់បត់សម្ភារច្បាស់ច្បាស់គាត់ថាថ្នាក់លើណាគាត់ផ្ដាល់បត់សម្ភារជាភាសាអង់គ្លេសគាត់ថាណែ high up high up គាត់ថាថ្នាក់លើបញ្ជាថាមិនអោយសំរងស៊ីចោះចោតបាទទេបើថ្នាក់លើមិនបានបញ្ជាទៅក្រមហ៊ុនយន្តហោះថៃហើយសំរងស៊ីនិយាយក្នុងនាមជាអ្នកនយោបាយជាន់ខ្ពស់ស្មើនឹងមូលបង្កាច់បង្ខូចរដ្ឋាភិបាលថៃថ្នាក់លើនោះយ៉ាងដឹងទេគឺប្រយុទ្ធចន្ទ្រាព្រោះគាត់បានប្រកាសមុនមួយថ្ងៃហើយណាប្រកាសមុនមួយថ្ងៃហើយអញ្ចឹងណាប្រិយមិត្តសំរងស៊ីជាអ្នកនយោបាយអន្តរជាតិបកប្រឆាំងធំនៅកម្ពុជានិងពិភពលោកស្គាល់គាត់សម្ដីរបស់គាត់ទៅណាគឺរដ្ឋាភិបាលថៃមិនអាចប្រងើយកន្តើយបានទេបើសិនជាសំរងស៊ីនិយាយមិនពិតរដ្ឋាភិបាលថៃប្រតិកម្មភ្លាមថាទេខ្ញុំអត់មានណាបានបញ្ជាទេដូចជាទេដែលសំរងស៊ីបង្ហោះសបុតយន្តហោះបង្ហោះបានតែ1ម៉ោងប្រយុទ្ធចន្ទឧចារប្រតិកម្មភ្លាមបងប្អូនមានឃើញរឿងឡងគ្នាទេសំរងស៊ីបង្ហោះសបុតយន្តហោះពិតប្រាកដខ្ញុំមើលទាំងប៉ាសពតទាំងឈ្មោះនឹងបានតែ1ម៉ោងទេប្រយុទ្ធចន្ទឧចារតបភ្លាមថាសំរងស៊ី unlikely មែន to be allowed it to be allowed ណាអញ្ចឹងសំរងស៊ីទំនងជាមិនអនុញ្ញាតឲ្យចូលទៅក្នុងប្រទេសកម្ពុជាតែ1ម៉ោងទេណាប្រយុទ្ធចន្ទឧចារឆ្លើយតបប៉ុន្តែនេះសំរងស៊ីនិយាយថាថ្នាក់លើបញ្ជាទៅក្រុមហ៊ុនថៃមិនឲ្យគាត់ឡើងយន្តហោះនឹងបានអត់ឃើញគេឆ្លើយតបបើអត់ឃើញរដ្ឋាភិបាលថៃឆ្លើយតបមានន័យថាការដែលសំរងស៊ីអាងថាមានគេបញ្ជាគឺជាការពិតណាបើសិនជានោះវាអត់ពិតគេច្បាស់ជាតបថាទេខ្ញុំអត់មានបានបញ្ជារដ្ឋាភិបាលថៃឬអត់មានបានប៉ះពាល់ជាមួយនឹងយន្តហោះរបស់ថៃទេអានឹងវាការពិតចឹងមែនប្រិយមិត្តណាចំណុចទី3សំទោសចំណុចទី2ចំណុចមួយទៀតនៅក្នុងចំណុចទី2រឿងថៃហាមគឺជាការពិតមិនមែនដោយសារតែរឿងដោទេអារឿងដោសមុទ្រជនហោះគឺគ្រាន់តែជាល្បិចដើម្បីលេងឲ្យគេមើលឃើញថាសំរងស៊ីកំសាកមែនថៃហាមហ៊ុនសែនហៅឲ្យចុះឈ្កួតអត់មានជើងយន្តហោះហៅត្រង់ direct ផ្ទាល់ពីប្រទេសបារាំងទៅកម្ពុជារេត្រូវបដូរនៅប្រទេសអាស៊ីទាំងអស់បដូរនៅអារ៉ាប់បដូរនៅកាតាបដូរនៅជប៉ុនបដូរនៅសិង្ហបុរីបដូរនៅអាស៊ីទាំងអស់អត់មានហោះ direct ទេលើកលែងតែសំរងស៊ីមានយន្តហោះផ្ទាល់ខ្លួនប៉ុន្តែហ៊ុនសែនគាត់និយាយអញ្ចឹងដោយសារសំរងស៊ីអត់មានយន្តហោះផ្ទាល់ខ្លួនព្រោះយន្តហោះផ្ទាល់ខ្លួនមានតម្លៃ50លានដុល្លារសំរងស៊ីគាត់អត់មានពុករលួយលួចចិត្តតែងបានឯណាបើសំរងស៊ីមានយន្តហោះផ្ទាល់ខ្លួនក៏ហ៊ុនសែនថាអឺយន្តហោះណាដែលហោះចូលកម្ពុជាគ្មានការអនុញ្ញាតពីអាកាសចរអញបាញ់តម្លាក់ដូចតែគ្នានឹងចុះណាបើសិនជាសំរងស៊ីមានយន្តហោះផ្ទាល់ខ្លួនក៏ថាអញ្ចឹងប៉ុន្តែបើសំរងស៊ីអត់មានយន្តហោះគាត់ទៅប្រាប់ក្រុមហ៊ុននេះបាត់ទៅហើយនឹងលួចនេះណាមិនត្រឹមតែលួចឆាន់តាក់លួចប្លន់នេះខ្មាស់គេលួចភ័យពេកលួចទៅកែសបុតតែប៉ះតែកែសបុតហ្នឹងគឺជារឿងគេចង់បង្កើតរឿងបង្អាក់ទេ
អារឿងប៉ិតគឺសំរិទ្ធីចូលបានវាពាក់ព័ន្ធសម្បត្តិពាក់ព័ន្ធជាមួយរដ្ឋាភិបាលជាមួយរដ្ឋាភិបាលថៃឥឡូវសំរិទ្ធីក៏ថាមានថ្នាក់លើបញ្ជាទៅហ្នឹងហើយរដ្ឋាភិបាលថៃមានឆ្លើយតបទេបើមានឆ្លើយតបទេខ្ញុំមានបានបញ្ជាទេមានន័យថារដ្ឋាភិបាលថៃគេបញ្ជាមែនគេបានហាមសំរិទ្ធីយ៉ាងប៉ិតប្រកាសមែនមួយទៀតគឺដូចជាលោកស្រីមូសុខួរចូលទៅប្រទេសថៃមានបានណាឃើញទេបើលោកស្រីមូសុខួរចូលទៅប្រទេសថៃមិនបានចូលរឿងអីបានជាសំរិទ្ធីថៃវាឲ្យចូលវាជាការប៉ិតហើយគឺឋានៈលើបញ្ជាហើយសំរិទ្ធីនេះលោកស្រីមូសុខួរគាត់ចូលប្រទេសថៃមិនណាណាស្មានតែប៉លីសថៃនឹងគ្នាមានអំណាចគ្នាមានសិទ្ធគឺឋានៈលើរួចគ្នាហ្នឹងប៉លីសថៃគេធ្វើការតាមតែបច្ចេកទេសឆែកមើលតែអីវ៉ាន់អត់មានកបិតអត់មានកភ្លើងអត់មានគ្រឿងញៀនទេចូលប្រាក់ឲ្យតែមានវីសាឲ្យតែមានប៉ាសពតស្របតែច្បាប់ប៉ុណ្ណាប៉ុន្តែគេខាត់មូសុខហួរមិនមែនរឿងកបិតមិនមែនរឿងក្របបែកមិនមែនរឿងគ្រឿងញៀនមិនមែនរឿងភេរវកម្មទេណាគឺឋានៈលើបញ្ជាបើឋានៈលើបញ្ជាទៅមិនឲ្យមូសុខហួរចូលអញ្ចឹងមានន័យថាឋានៈលើក៏អាចបញ្ជាទៅឲ្យនេះដែរបាទណាប្រិយមិត្តអញ្ចឹងណារឿងសំរងស៊ីចំណុចនេះមិនត្រឹមតែមូសុខហួរទេណាថ្ងៃនេះប្រិយមិត្តយើងអញ្ចឹងរឿងខ្វល់ខ្វាយដូចជាមហ៊ុនសែនណាដែលប្រិយមិត្តយើងទស្សនារហូតដល់ទៅ 12K បាទហ៊ុនទូរទស្សន៍ហ៊ុនសែនខ្ញុំរំលឹកទេមិនមែនតែអួតអីទេរំលឹកថាហ៊ុនសែនបោកគេលែងបានហើយបាទទូរទស្សន៍50ប៉ុស្តិ៍ហ្នឹងនៅក្នុងលូទឹកស្អុយឯណោះ DJ អីគឺมันអាចឲ្យគេជឿបានទៀតទេអាហ្នឹងខ្ញុំបកក្រាតប្រិយមិត្តថ្ងៃនេះ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដើម្បីឲ្យឃើញខោថាហ៊ុនសែនហ្នឹងគឺកំពូលបីដាចោលហ្មងបងប្អូនលួចតាំងពីសម្បត្តិជនហោះទៅអញ្ចឹងឥឡូវនេះសំបីតែអ្នកដែលមានកាន់សញ្ជាតិខ្មែរសញ្ជាតិអាមេរិកកម្ពុជាសញ្ជាតិអាមេរិកបារាំងឲ្យតែខ្មែរហោះទៅស្រុកថៃណាតម្រួតថៃប៉ូលីសថៃហៅទៅស៊ូនាំទាំងអស់ដែលពីមុនមកមិនដែលមានទាល់តែសោះអញ្ចឹងកុំថាឡើយសំរងស៊ីសំបីតែអ្នកទេសចរឬសកម្មជនធម្មតារបស់គណៈបក្សសង្គ្រោះជាតិឬក៏ខ្មែរនៅក្រៅប្រទេសដែលមានសញ្ជាតិអាមេរិកដែលមានសញ្ជាតិខ្មែរសញ្ជាតិបារាំងទៅហើយគឺទៅថៃហៅស៊ូដែរអានឹងហេតុផលទី2គឺហេតុផលប្រតិកម្មរបស់ថៃហេតុផលទី3មែនទេគឺហេតុផលអតបអតុញឥឡូវច្បាស់បងប្អូនហេតុផលអតបអតុញនឹងក្រុមត្រាំត្រូវមែនទេប្រិយមិត្តមានអតបអតុញមួយចំនួនថ្ងៃនេះខ្ញុំបានតបតនឹងសារនឹងគេថាលោកគ្រូអតបអតុញមួយចំនួននឹងគឺវាយប្រហារសំរងស៊ីរឿង9វិជ្ជាការហើយពលថាសំរងស៊ីបោកត្រូវហើយពាក្យបោកភាសាបោកគឺជាភាសារបស់គណៈបកប្រជាជនដែលប្រើ30ឆ្នាំហើយគេប្រើកំទេចគណៈបកប្រឆាំងគេប្រើដើម្បីបន្លំឆន្ទៈរបស់ប្រជាជនអញ្ចឹងនរណាដែលយកពាក្យបោករបស់គណៈបកប្រជាជនទៅវាយប្រហារទៅលើសំរងស៊ីច្បាស់ណាស់អ្នកដែលប្រើអាវុធអ្នកដែលប្រើកំភ្លើងអ្នកដែលប្រើសាររបស់គណៈបកប្រជាជនគឺជាជនបង្កប់និងជាអាយ៉ងរបស់គណៈបកប្រជាជនអានឹងខ្ញុំនិយាយរឿងសារបោកមានអ្នកខ្លះនេះអតបតញមួយចំនួនហ្នឹងគេទៅវិភាគរឿងឈ្មោះសំរងស៊ីបាទដល់ឈ្មោះសំរងស៊ីសំរងស៊ីនៅស្រុកខ្មែរណាខ្ញុំគាត់នៅជំរាបប្រិយមិត្តដូចជាសង់ហ្វ្រង់ស្វ័រតាន់សង់ហ្វ្រង់ស្វ័រឈ្មោះគាត់ឈ្មោះខ្មែរទេអាចតាន់សុភីតាន់រតនាបាទនេះបាទតាន់សេងហុងអីទៅឈ្មោះគាត់ចឹងទេប៉ុន្តែពេលដែលគាត់ចូលជាតិបារាំងទៅប្រធានវិសុ AFV បារាំងណាពេលដែលគាត់ចូលសញ្ជាតិបារាំងទៅគេច្រើនតែដូរឈ្មោះ
អញ្ចឹងសំរងស៊ីដូចគ្នាគាត់សញ្ជាតិបារាំងគាត់នៅរក្សាឈ្មោះដដែលប៉ុន្តែគាត់អាចដូរអក្សរឈ្មោះនៅខ្មែរប៉ាសពតខ្មែរឈ្មោះផ្សេងបាទហើយឈ្មោះនៅប៉ាសពតបារាំងឈ្មោះផ្សេងអាហ្នឹងគឺជារឿងធម្មតាខ្មែរនៅលើពិភពលោកណាគឺតែងតែដាក់ឈ្មោះគេនៅខាងកតុយឯអ្នកខ្លះឈ្មោះ David អីចឹងទៅអ្នកខ្លះឈ្មោះ Christopher អ្នកខ្លះឈ្មោះ François បើនៅបារាំងវាច្រើនតែឈ្មោះត្រង់ François ឈ្មោះ David ឈ្មោះ Christophe ឈ្មោះ Christian អីចឹងណាបាទអានឹងគឺនៅសបរាំងគេតែតែមានឈ្មោះខ្មែរតកូលគេរក្សាដដែលតែគេថែមអានឹងមកតាមក្រោយអានឹងរឿងធម្មតាទេដល់តែពេលចប់អានឹងមកទៀតស្រាប់តែផ្អើលឆោឡោចំណុចទី2បងប្អូនមើលរឿងអ្នកដែលភ័យសំរងស៊ីចូលស្រុកខ្លាំងជាងគេណាថោងវណ្ថាគឺហ៊ុនសែននិងគណៈបព្វជិជននរណាដែលភ័យខ្លាចសំរងស៊ីចូលស្រុកអ្នកនោះជាមនុស្សរបស់គណៈបកប្រជាជនវាទោះតែសាច់ឈាមតែមួយខ្លះគេថាអេលោកគ្រូចុះអ្នកនឹងពាក់មួកគណៈបកសង្គ្រោះជាតិអាគណៈបកប្រជាជនគេចូលចិត្តប្រើអ្នកពាក់មួកសង្គ្រោះជាតិនឹងណាបើសិនជាប្រើអ្នកធម្មតាវាយសង្គ្រោះជាតិមិនក៏ផ្អើលវាអត់រឿងធម្មតាដែលគណៈបកប្រជាជនវាយសង្គ្រោះជាតិហើយវាជារឿងធម្មតាដែលគណៈបកសង្គ្រោះជាតិវាយគណៈបកប្រជាជនប៉ុន្តែរឿងមិនធម្មតាគឺគណៈបកសង្គ្រោះជាតិវាយសង្គ្រោះជាតិរឿងមិនធម្មតាគឺគណៈបកប្រជាជនវាយប្រជាជនអញ្ចឹងហ៊ុនសែនគេចូលចិត្តលេងសម្ដែងណាបងប្អូនគិតមើលសំបីតែសបុតយន្តហោះក៏លួចណាទៅដោបានចុះរឿងអីក្រុមអតបតុញដែលពាក់មួកគណៈបកប្រជាជនមិនមែនជាជនបង្កប់របស់គណៈបកប្រជាជនដែលបញ្ជូនមកដើម្បីឲ្យអុកឡុកឲ្យឃើញថាមានរូបភាពបែកបាក់មានអានឹងគឺការប៉ិតណាអានឹងមួយទៀតស្រាប់តែពេលអញ្ចឹងមកទៀតមកហោហាយបែបក្តៅក្រហាយបងប្អូនខ្ញុំមើលទៅបងប្អូនយើងយកអា short screen screenshot នឹងយកទៅផុសជាបច្ចោតពួកបាទត្រូវហើយបាទតពួកគឺត្រឹមត្រូវហៅតេះឌៀលបកគលគូតេះឌៀលឡើងឋានសួគ៌ដូចគេចាប់ដាក់ទៅម៉ាំងទៅម៉ោចពពេញនឹងពេញណាពេញណីទៅខ្ញុំវាអស់សំណោចទៅវិញបងប្អូនចិត្តស្ងល់ថាលោកគ្រូអេជេរ៉េមីហេតុអីបានជាអស់សំណោចពីព្រោះមិនដឹងថាមនុស្សនឹងវាក្តៅក្រហាយប៉ុណ្ណាទៅវាដេកមិនលក់វាឆេះសក់បណ្ណាទៅបានអង្គុយមួយម៉ោងសរសេរ status 2 3អញ្ចឹងទៅដើម្បីអុកសំរងស៊ីពេលហ្នឹងបងប្អូនក៏ screenshot ច្រើនផ្ញើមកខ្ញុំដល់លោកគ្រូសុំតពួកខ្ញុំឲ្យតពួកទៅគាត់ចេះថ្ងៃនេះខ្ញុំសៀតបត់មួយខ្ញុំបាទបានថាហ៊ុនសែនកាន់អំណាចដូចខ្មែរក្រហមយោធាពេញដៃពេញប្រទេសមានទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយជាង50ប៉ុស្តិ៍លៀបពណ៌បង្កាច់បង្ខូចលោកប្រធានសំរងស៊ីជារៀងរាល់ថ្ងៃណែមិនទៅបន្សាបអតិពលសំរងស៊ីបានផងរឹតតែធ្វើឲ្យសំរងស៊ីនឹងមានការគ្រប់គ្រងពីថ្នាក់ជាតិនិងអន្តរជាតិកាន់តែកើនឡើងចុះតម្រាំតែជន់បង្កប់កប៉ៃកប៉ុកអង្គកប៉ុងប៉ប៉ុនអាចរុយនឹងប៉ប៉ុនអាចចំោះរុយខ្ញុំថាមិនមែនប៉ុនអាចចំោះទេណាប៉ុនអាចចំោះរុយទៀតបងប្អូនអាចចំោះមនុស្សយើងវាប៉ុនរុយហើយអាប៉ុនអាចចំោះរុយនេះវាទូចប៉ុនទូលីហ៊ុនសែនណែជាងទៅខ្វល់អីមានអំណាចដូចខ្មែរក្រហមសាហាវព្រៃផ្សៃធ្វើគុកអត់ចិញ្ចាំងមានប្រព័ន្ធផ្សព្វផ្សាយជាង50ប៉ុស្តិ៍มันអាចទៅបន្សាបអតិពលប្រជាប្រិយភាពនឹងការគ្រប់គ្រងរបស់សមរាស៊ីប៉ុណ្ណឹងចុះតម្រាំតែអតបអតុញដែលជាជនបង្កប់តូចតាចកប៉ិកកប៉ុកបប៉ុនអាចបប៉ុនអាចឈ្មោះរុយគ្នាមានសមត្ថភាពអីណាដែលទៅបញ្ចេញសារបែកធ្លាយបញ្ចេញសារអីហ្នឹងទៅសង្ឃឹមថាឲ្យសំរងស៊ីហ្នឹងវាសាបដោយសារខ្លួនឯងមកថាសូនារានិយាយទៅអាចរៀងក្រាន់បើខ្លះព្រោះសូនារាគេមានអ្នកគាំទ្រច្រើននៅក្នុង Facebook មកថាផុសមួយមានអ្នក Like 3អ្នកគេទៅខ្លាចស្អីបើដាក់តពួកតែមកទៅអាហ្នឹងខ្ញុំឲ្យតពួកទៅបងប្អូន
អញ្ចឹងអាកន្លែងនេះបងប្អូនស្ដាប់ដំបងមោម៉ៅក្តៅក្រហាយដល់តែពេលខ្ញុំឆ្លើយអញ្ចឹងទៅបងប្អូនទាំងលោកគ្រូកាលណាឲ្យតែមានទុកផ្ញើសារមកសួរលោកគ្រូឆ្លើយមួយម៉ាត់មួយម៉ាត់គឺធ្វើឲ្យស្រឡះហើយបានតែពួកយកទៅវាយបណ្ដោយអើគាត់ស្ដាប់ទៅ logic មែនវៃណាគាត់ថាអើមែនវៃលោកគ្រូហាអញ្ចឹងមែនណាទូរហ៊ុនសែនកងទ័ពអំណាចពេញដៃដោយខ្មែរក្រហមហើយទូរទស្សន៍ជាង50ប៉ុស្តិ៍ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀតមិនហើយបង្ខូចលៀបពណ៌សំរងស៊ីរាល់ថ្ងៃមិនទាំងអាចធ្វើឲ្យសំរងស៊ីនឹងស្អុយផងអូយចុះតម្រាំអាតាប់អាតុនជន់បង្កប់របស់គណៈបកប្រជាជនមកអ្នក2អ្នកហើយមានប្រជាប្រិយភាពស្មើនឹងសត្វរុយមួយនៅក្បែរលិមុកគូមានលັດតិភាពឯណាចង់អ្នកឯងស្អីក៏ដោយអានឹងវាទៅមិនរួចទេមួយទៀតណាប្រិយមិត្តដោយតែខ្ញុំថាអ្នកណាបង្ហោះត្រូវសួររកអីនេះឧទាហរណ៍ស្រាប់បច្ច័យដនអាតាប់អាតុនណាខ្លះលេងយកសបុតយន្តហោះដែលគេកែឧទាហរណ៍យកសបុតយន្តហោះដែលគេកែទៅផុសយើងត្រូវសួរថាតើវាបានពីណាមកអានឹងយើងត្រូវឲ្យឆ្លាតមកបងប្អូនណាតែចំហីអានេះខ្លាំងជាងហ៊ុនសែនទៀតវិញខ្លាំងជាងហ៊ុនសែនគេថាចំអាមួយនេះវាអានេះខ្លាំងជាងប្រយុទ្ធចន្ទអ៊ូចាទៀតវិញទី1ខ្លាំងជាងប្រយុទ្ធចន្ទអ៊ូចាទី2ខ្លាំងជាងហ៊ុនសែនមិនចឹងហាចុះយកសបុតបានខ្ញុំសំរងស៊ីសបុតធម្មតាជាកម្មសិទ្ធិរបស់ក្រុមហ៊ុនថៃបាទនេះរឿងអីសបុតនឹងគួរតែនៅប្រយុទ្ធចន្ទឧចាគួរតែផេកហ៊ុនសែនជាអ្នកផុសបាទនេះគួរតែ Fresh New ជាអ្នកផុសមុនគេប៉ុន្តែបែរទៅជាអតបតុញយកអានឹងទៅផុសមុនគេបញ្ជាក់ថាម៉េចបញ្ជាក់ថានឹងគេហ៊ុនសែនអោយហ៎ពូហ៊ុនសែនគាត់អ្នកធ្វើអានឹងគាត់ដឹងណាហ៊ុនសែនគាត់អោយបើហ៊ុនសែនមិនបើហ៊ុនសែនអោយមានន័យថាម៉េចអានឹងបំរើហ៊ុនសែនដែរអានឹងគ្នាហ៊ុនសែនណាហើយយើងបើគ្នាហ៊ុនសែនមិនពាក់មួយសង្គ្រោះជាតិស្គួតទេហើយនិយាយតដែលតដែលណាបើគណៈបកប្រជាជនវាយសង្គ្រោះជាតិជារឿងធម្មតាវាមានចម្លៃព្រោះហ្នឹងប្រឆាំងគ្នាប៉ុន្តែគេធ្វើឲ្យអាអ្នកពាក់មួកសង្គ្រោះជាតិហ្នឹងវាយសង្គ្រោះជាតិណាបានមកពីណាវាមិនដែលមនុស្សទឹកបើវាខ្លាំងជាងប្រយុទ្ធចន្ទឧចាខ្លាំងជាងនៃហ៊ុនសែនអាចទៅយកសបុតណាចេញពីនេះថៃមកបានហ្នឹងងាប់ហើយទៅគ្រប់គ្រងហ៊ុនសែនមកហើយមិនរត់មកដល់ស្រុកអូស្ត្រាលីមិនរត់មកដល់ស្រុកអាមេរិកទេមនុស្សវាទាល់តែបានពីហ៊ុនសែនឯចុះគេមិនបានពីហ៊ុនសែនផ្ទាល់ទេគេមានគ្នាគេនៅក្នុងហ្នឹងអើអាគ្នាគេហ្នឹងវាបានពីណាមកណែអាគ្នាគេហ្នឹងវាខ្លាំងជាងហ៊ុនសែនទៀតឯចុះបើសិនជា Fresh New ចុះហើយហ៊ុនសែនហ្នឹងបង្ហោះមុនហើយគេយកពីហ៊ុនសែនយក Fresh New ហាអាហ្នឹងហ៊ុនសែនហ្នឹង Fresh New គណៈបកប្រជាជនគេយកអាវុធហ្នឹងទៅវាយសំរងស៊ីហើយអ្នកឯងទៅយកអាវុធដែលគណៈបកប្រជាជននៃ Fresh New ហ្នឹងមកបង្ហោះវាយសំរងស៊ីដែរអញ្ចឹងអ្នកឯងហ្នឹងពេលដែលអ្នកឯងប្រតិកម្ម Fresh New យកទៅប្រើហើយពេលណែឯងចេញសេចក្តីណែចេញគំនិតអីមួយ Fresh New យកគំនិតណែឯងទៅវាយសំរងស៊ីហើយពេលដែល Fresh New ឬហ៊ុនសែនចេញគំនិតអីមួយណែឯងយកគំនិត Fresh New ហើយនឹងគំនិតហ៊ុនសែនមកវាយសំរងស៊ីអញ្ចឹងមានន័យថាឯងណែឯងជាគ្នារបស់ហ៊ុនសែនណាជាជនបង្កប់របស់គណៈបកប្រជាជនមានអ្នកខ្លះខ្ញុំស្គាល់20ឆ្នាំហើយស្គាល់សួរតារាតិចពេកហ្នឹងអាតាប់អើយអើឆ្លងកាត់អត់ទៅរួចទេរឿងអ្នកកុហកអណាផ្សេងមិនដឹងទេប៉ុន្តែកុហកសួរតារាភ្នែកទឹបហ៎ខ្ញុំសូមគោរពខ្ញុំជាអ្នកបម្រើដាច់ថ្លៃរបស់ប្រជាជនកម្ពុជាជាអ្នកបម្រើដាច់ថ្លៃរបស់គណៈបកសង្គ្រោះជាតិនិងជាអ្នកប្រយុទ្ធដ៏មុះមុតឥតកែប្រែនៅក្នុងការស្រាតខោជន់ផ្ដាច់ការប៉ុន្តែសម្រាប់គណៈបកប្រជាជននិងអាយ៉ងសោនតារាគឺជាមនុស្សទេពនិយាយច្បាស់ស
រន្ធរាងរូបទេពអានឹងរឿងហេតុផលទី3សរុបសេចក្តីមកណែអរុណរស្មីហេតុផលទាំង3នេះបញ្ជាក់ថាហ៊ុនសែនប៉ិតជាដូចលោកប្រធានសំរៀងស៊ីថាមែនជាអ្នកនៅពីក្រោយថ្នងកែសម្បុតយន្តហោះដើម្បីឲ្យសំរៀងស៊ីនឹងមកមិនចំថ្ងៃ9ប៉ុន្តែយ៉ាងហោចក៏ហ៊ុនសែនអត់ជឿនេះថៃ 100% ដែរបើហ៊ុនសែនជឿថៃ 100% ហ្នឹងណាគាត់មិនមែនទៅកែសម្បុតយន្តហោះទេប៉ុន្តែហ៊ុនសែននេះគាត់គិតថាប្រជាជនល្ងង់ហើយសំរៀងស៊ីអត់ចូលថ្ងៃ9អាហ្នឹងគឺសំស៊ីបោកហើយគេដឹងហើយបាទឯងចូលមកអញខ្ទប់ជាប់អញ្ចឹងបានតែខ្ញុំព្រៀបទៀតខាងដើមហ្នឹងហ៊ុនសែនការចាប់កពើនឹងចាប់សំរងស៊ីវាខុសគ្នាត្រង់ហ្នឹងមែនទេមួនដែនចាប់កពើគឺគេពាត់ចាប់ហើយចំណែកចាប់សំរងស៊ីគឺគេខ្ទប់ដេញខ្ទប់ដេញចាប់កពើអ្នកណាចាប់បានអ្នកនោះអ្នកក្លាហានមានគុណសម្បត្តិបាទមានស្នាដៃរង្វាន់ហើយចំណែកចាប់សំរងស៊ីអ្នកណាចាប់សំរងស៊ីយកមកឲ្យហ៊ុនសែនអ្នកនោះរួមកំណត់ក្បត់ណាចាប់សំរងស៊ីបានគឺរួមកំណត់ក្បត់ជាតិមានន័យថាកពើអាចដេកអោបហ៊ុនសែនបាននៅក្បែរបានហ៊ុនសែនរត់ខ្លាចទេទោះកពើមកបឹងក៏ដោយអាចជាគ្នារបស់ហ៊ុនសែនប៉ុន្តែអាណាចាប់សំរងស៊ីយកមកដាក់ក្បែរហ៊ុនសែនអានោះគឺត្រូវមានទោសប្រហារជីវិតបាទអានប៉ៅចិនមិនចឹងពីបត់ធ្វើឲ្យហ៊ុនសែនភ័យលោះប្រលឹងប្រធានបត់ទី2ប្រិយមិត្តជាវីដេអូនេះទៅកាន់ប្រិយមិត្តអតីតទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ស្ដាយពៅវណ្ណថានិងសុខុមសុសានប្រធានបត់ទី2នេះគឺក្តៅក្លីទេបាទតែក្តៅខ្ញុំដាក់ចំណងជើងថាពិភពលោកនិងអង្គការសហប្រជាជាតិអង្គរួនហើយហេតុអីប្រិយមិត្តបើយើងដេកស្ងប់ស្ងាត់បណ្ដាលឲ្យហ៊ុនសែនណាទៅបំបែកបំបាក់ទៅសម្លុតបានអត់ឲ្យហ៊ុនសែនបញ្ចេញភាពសាហាវព្រៃផ្សៃយងខ្នងតើធ្វើដោយម្ដេចអាចវិវត្តទៅរកការផ្លាស់ប្ដូរបានខ្ញុំលើកឧទាហរណ៍រឿងមួយសំបីតែចំនួននៅព្រំដែនប្រាសាទព្រះវិហាររវាងកម្ពុជានិងថៃបាញ់គ្នាមួយខែបាញ់ផងចរចាផងបាញ់ផងចរចាផងទៅប្តឹងរហូតដល់អង្គការសហប្រជាជាតិប្តឹងរហូតដល់ឧត្តមក្រុមប្រឹក្សារក្សាសន្តិសុខអង្គការសហប្រជាជាតិគេឆ្លើយបានត្រឹមតែឲ្យយើងនឹងជជែកជាមួយភាគីថៃតែប៉ុណ្ណោះតែប៉ុណ្ណោះណាហេតុផលនេះធ្វើឲ្យហ៊ុនសែនដឹងចិត្តអន្តរជាតិនាំឲ្យគាត់ហ៊ានរំលាយគណៈបកសង្គ្រោះជាតិដោយគាត់ដឹងថាអន្តរជាតិមែនទេចន្ទ័យ KH អត់មានអ្វីក្រៅតែពីថ្កោលទោសស្នើអំពាវនាវទេរហូតនៅព្រំដែនថៃមិនមែនជាប់ដោយសារអង្គការសហប្រជាជាតិអន្តរការគមដោយថាថៃឆ្លៀនពៀនទេគឺជាប់ដោយសារតែដំណោះស្រាយនយោបាយរវាងភាគីខ្មែរនិងភាគីថៃអនុចំនួនប្រដាប់អាវុធបាញ់គ្នាផ្អើលអាស៊ីខ្ទួមេឃបងប្អូនស្លាប់មនុស្សផ្ទុះអាវុធផងចុះតម្រាំរំលាយគណៈបកសង្គ្រោះជាតិណេះចាប់កម្មវិធីដាក់គុក
អត់មានផ្ទុះអាវុធអត់មានផ្អើលមេឃអីផងហ្នឹងគ្រាន់តែចល័តទ័ពហ្នឹងហ៊ុនសែនគាត់សិក្សាដឹងចរិតអន្តរជាតិច្បាស់ហើយហើយយន្តការអន្តរជាតិណាបើសិនជាចាត់វិធានការគាត់ take long time it takes long time ជាភាសាអង់គ្លេសនិយាយថាចំណាយពេលយូរណាស់យូររហូតទាល់តែកម្មសខានឹងចេញមកកាន់ឈើច្រត់បដ ாய் ដូច្នេះបានជាយើងត្រូវតែដឹងចរិតអន្តរជាតិដោយហ៊ុនសែនដែរបើយើងអង្គុយសោតទ្រឹស្ដីបួងសួងបន់ស្រន់ដេកយល់សពដោយបញ្ញាអីណាទៅដើរជួបគេជួបឯងសុំគេថតអាកាលទៅនោះខ្ញុំក៏ថតបានដែរទៅជួបនៃតំណាងរាអាមេរិកព្រឹទ្ធសភាអាមេរិកនៅអសន្នសិទ្ធិក្រុងប៉ារីហ្នឹងគេគាត់ឈរនៅកដាលហ្នឹងគេសុំថតគ្រប់គ្នាហ្នឹងគាត់ឈរដោយលោកប្រធានសមស៊ីអញ្ចឹងម្នាក់ចេញផុតទៅម្នាក់ចូលម្នាក់ចេញទៅផុតទៅម្នាក់ចូលគឺគាត់ទូឯងនៅក្នុងសិក្ខាសាលាណាអើយបើសូនរាទៅថតបានដូចគ្នាហ្នឹងហើយខ្ញុំថតខ្ញុំធ្វើចាប់ដៃអញ្ចែខ្ញុំធ្វើចាប់ដៃខ្ញុំសេថាសូនរាម៉ែមិននិយាយមិនលោឡាយមិនស្ងប់ស្ងាត់ប៉ុន្តែយើងធ្វើការអើស្គាល់ហ៊ុនសែនតិចពេកអើយអត្តបតញហើយណាមកមើលទូរទស្សន៍សូនរាទៅបើចង់ស្គាល់ហ៊ុនសែនច្បាស់ខ្ញុំគ្រាន់តែប្រាប់ទៅហ៊ុនសែនណាអត់ពាក់ព័ន្ធជាមួយយើងក្តៅអត់ពាក់ព័ន្ធជាមួយយើងត្រជាក់ទេពាក់ព័ន្ធជាមួយនឹងអំណាចអ្នកណាដែលប៉ះគាត់ត្រូវកំចាត់ចោលណាអញ្ចឹងហ៊ុនសែនណាអត់មានគេថាយើងធ្វើត្រជាក់ទៅណាអត់ទេត្រជាក់ធ្វើអ្នកឯងធ្វើឲ្យធ្វើទៅត្រូវធានាថាអ្នកឯងនឹងនៅក្រោមគណៈបកប្រជាជនអត់ត្រជាក់ស្អីក្តៅទៅលួងទៅបោទៅថ្នមហ៊ុនសែនរាល់ថ្ងៃសរសើររាល់ថ្ងៃក៏ដោយបើអ្នកឯងនឹងប្រជាជនគ្រប់គ្រងច្រើនជាងសម្លាប់កុំប៉ភ្លីប៉ភ្លើពេកមិនចឹងម៉ាសាការីយ៉ាពេអេសអានឹងខ្ញុំគ្រាន់តែឲ្យយោបល់មែនទៅបងប្អូន CPP ទេទៅក្រុមបង្កប់និងអតបតុញណាអញ្ចឹងករណីនេះណាខ្ញុំនិយាយថាហ៊ុនសែននេះគាត់ស្គាល់ចរិតអន្តរជាតិច្បាស់ណាស់បងប្អូនគិតមើលមើលនៅព្រំដែនព្រះវិហារបាញ់គ្នាលន់ខ្ទួខ្ទោមេឃបងប្អូនគ្របហើយថាដូចអាកាសផ្សែងហុយពេញព្រំដែនណាទៅប្តឹងហ៊ុនសែនគាត់សរសេររបាយការណ៍ទៅប្តឹងអង្គការសហវិជាតិអន្តរជាតិបាញ់គ្នាឯងឡើងដូចគ្របបែកប៉ារ៉ាវ៉ាណូសង្គ្រាមលោកលើកទី2គេនិយាយថាសូមឲ្យជួបជជែកគ្នាទៅអើដល់ពេលហ៊ុនសែនដឹងអាចរិតហ្នឹងបានជាគាត់ហ៊ានគាត់ដឹងចិត្តអន្តរជាតិណាចុះយើងក៏ត្រូវដឹងអំពីចិត្តនិងចរន្តអន្តរជាតិដែរត្រូវធ្វើម៉េចត្រូវតែក្រោកឈរត្រូវតែធ្វើចលនាឲ្យវាកក្រើកឲ្យវាក្តៅកុំឲ្យជន់ផ្ដាច់ការដេកលក់បើសិនជាជន់ផ្ដាច់ការដេកលក់ស្រួលហើយយើងនៅស្ងៀមគ្រាន់តែសុំគេថតរូបហើយថាស្ងប់ស្ងៀមដេកយល់សបដោយបញ្ញាអានឹងណាជាប់គុកដួងសាងស៊ូជីចឹង8 10ឆ្នាំវាគ្មានហ៊ុនសែននេះណាដែលចាប់កម្មសខាដាក់គុកគាត់កាន់អំណាចស្រួលខ្លួនតកូនតចៅចៅទួតចៅលាហ្នឹងធ្វើឲ្យគាត់នឹកឃើញហ្នឹងដូចដាក់កម្មសខាដាក់គុករំលាយសង្គ្រោះជាតិហ្នឹងយើងដូចចម្រុងចម្រើនដល់ហើយតោះចឹងដោះលែងកម្មសខាឲ្យយើងអាលាចឹងវាមិនដែលវាទាល់តែឲ្យហ៊ុនសែនយល់ថាការចាប់កម្មសខាហ្នឹងវាដេកមិនលក់ទាំងយប់ទាំងថ្ងៃវាក៏ក្រើកប្រទេសកម្ពុជាវាទទួលសម្ពាធហើយដើម្បីទទួលបានសម្ពាធវាទាល់តែយើងធ្វើសកម្មភាពដូច
សង្គ្រាមព្យុះអាយយល់ហាបានអន្តរជាតិនឹងលិតដាតឥឡូវនេះដែលខ្ញុំព្រមដល់មែនទេបើយើងស្ងាត់អន្តរជាតិអត់លិតដាតទេប្រហែលបាញ់គ្នាទៅព្រះវិហារដោយសង្គ្រាមលោកអន្តរជាតិគ្មានលិតដាតផងនឹងអញ្ចឹងយើងត្រូវដឹងអាចរន្ធនឹងណាស្គាល់ហ៊ុនសែនតិចពេកអាតាបតុញមកមើលទូរទស្សន៍សន្តិរាទៅដល់អញ្ចឹងបានជាយើងត្រូវតែអង្រួនអង្រួនឲ្យជន់ផ្ដាច់ការនឹងដេកមិនលុបណាឲ្យលួចឥឡូវយើងឃើញថាអន្តរជាតិពិភពលោកចាប់ផ្ដើមទៅអង្រួនណាក្រោយពេលដែលជន់ផ្ដាច់ការសាហាវយងខ្នងទី1កំរនណាបងប្អូនកំរនណាដែលលោកតូនីញ៉ូអគ្គលេខាអង្គការសហប្រជាជាតិអគ្គលេខាអង្គការសហប្រជាជាតិតាំងពីជំនាន់កូហ្វីអានានពីកូហ្វីអានានមកបានគីមូនឥឡូវនេះដល់តូនីញ៉ូណាសគុណតិរៈឡុងកំរនណាដែលអគ្គលេខាធិការអង្គការសហប្រជាជាតិថ្លែងសារដោយផ្ទាល់ព្រួយបារម្ភនិងស្នើឲ្យរដ្ឋាភិបាលបញ្ចប់ការរំលោភសិទ្ធិមនុស្សធ្វើទុកបុកម្នេញនិងបញ្ចប់ការរារាំងដំណើរមាតុភូមិនិវត្តន៍របស់លោកប្រធានសំរងស៊ីឲ្យរៀបចំតាមបែបប្រជាធិបតេយ្យបងប្អូនមានដែរឃើញអង្គការសហប្រជាជាតិថ្លែងយ៉ាងនេះទេអត់ប៉ុន្តែបើសិនយើងដេកស្ងៀមសួរតែអង្គការសហប្រជាជាតិថ្លែងទេអត់ទេអានេះអគ្គលេខាធិការអង្គការសហប្រជាជាតិណាទី1ទី2គឺណាមន្ត្រីជំនាញសិទ្ធិមនុស្សរ៉ូណាស្មីតនៅជូណែវរបស់អង្គការសហប្រជាជាតិប្រចាំនៅប្រទេសកម្ពុជាក៏ចេញថ្លែងនៅក្នុងថ្ងៃទី1ព្រួយបារម្ភអំពីការរំលោភសិទ្ធិមនុស្សការចល័តទាប់ដោយតូនីញ៉ូដែរណោះឃើញទេទី2ទី3គឺសមាជិកប្រសិទ្ធិបារាំង56រូបនេះឥឡូវរំកោរង្គើ56រូបបានថ្លែងគាំទ្រនិងឲ្យពិភពលោកការពារសមរង្ស៊ីមាតុភូមិនិវត្តឲ្យហ៊ុនសែនបើកកុំខ្ទប់ទី4ប្រសិទ្ធិសហរដ្ឋអាមេរិកប្រសិទ្ធិសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថាសូមឲ្យរដ្ឋាភិបាលកែប្រែប្រទេសឈប់រំលោភសិទ្ធិមនុស្សទី5គឺក្រសួងការបរទេសអាមេរិកសូមឲ្យកម្ពុជាងាកទៅរកការបញ្ចប់ចំនួនសួរថានេះ5ចំណុចនេះសិតតែជាអង្គការកំពូលរបស់ផែនដីតូនីញ៉ូអង្គការសហប្រជាជាតិអគ្គលេខាធិការធំទូទាំងពិភពលោករ៉ូណាស្មីតអ្នកជំនាញសិទ្ធិមនុស្សនៅកម្ពុជាមែនទេប្រសិទ្ធិបារាំង50អ្នកជាងទី3ទី4ព្រឹទ្ធសភាអាមេរិកទី5ក្រសួងការបរទេសអាមេរិកបូកទាំងអន្តរជាតិដទៃទៀតត្រូវបានគេចាប់អារម្មណ៍អានឹងហើយជាជ័យជំនះជាជ័យជំនះនៃការតស៊ូរបស់យើងដែលយើងដើរបានប្រពន្ធហ្នឹងបើសំរងស៊ីអង្គុយអេះចៃណាបើសំរងស៊ីអង្គុយអេះកេះអាចច្មោះណែនេះខ្លាចគេថាកុំខ្លាចគេថាធម្មតាពេលដែលយើងធ្វើទៅវានៅមានអ្នកស្រឡាញ់វាមានអ្នកស្អប់អ្នកស្រឡាញ់យើងណាវានៅតែស្រឡាញ់អ្នកដែលសង្ស័យយើងវាអាចទៅគ្រប់គ្រងយើងដោយសារគឺយើងលះបង់ធ្វើសកម្មភាពបុកប្រហែកដើម្បីជីវិតឯចំណែកអតបតុញដែលតាមខំសំរងស៊ីឲ្យមួយជីវិតណាអត់មានទៅឯកភាពអីជាមួយយើងទេមែនទេទោះសំរងស៊ីឈ្មោះត្រូវក៏វាថាខុសឈ្មោះខុសក៏វាថាត្រូវថាអត់មានមួយថ្ងៃដេកក្តៅក្រហាយរឿងសំរងស៊ីទេអញ្ចឹងបាននេះខ្ញុំថានៅពេលដែលយើងលើកតបទៅមុខណាមិនបាញ់មិនចាំបាច់ត្រូវការ 100% ទេត្រូវការតែ 70% គឺគ្រប់គ្រាន់ហើយ
ណាมันអាចទៅដើរលួងលោមអតបតញ្ញដែលប្រឆាំងខំសមរង្ស៊ីអស់មួយជីវិតឯកភាពសិនបានយើងធ្វើដំណើរឆ្ពោះទៅមុខទេអញ្ចឹងណាប្រិយមិត្តឥឡូវយើងឃើញថាពិភពលោកអង្រួនប៉ុណ្ណឹងគឺដោយសារតែយើងនៅអត់ស្ងៀមរហូតគេអន្តរាគមទៅថៃទៀតឥឡូវនេះពិភពលោកកំពុងតែឲ្យប្រទេសជិតខាងនឹងជួយសម្រួលដល់សមរង្ស៊ីឆ្លងកាត់កុំខ្ទប់គាត់ណាកុំខ្ទប់គាត់ប៉ុន្តែមកដល់ទៅនេះមុននឹងបញ្ចប់មុននឹងបញ្ចប់នៅរបៀបរៈទី2សូរដ្ឋាណាហ៊ុនសែនគាត់វងវែងវងវាន់និយាយថាប្រជាជនណារងទុក្ខលំបាកឆ្អែតឆ្អន់និងប្រជាធិបតេយ្យសិទ្ធិមនុស្សហើយឈួតឈួតនឹងគឺកំណត់ឈួតមែនជេរតែដៀលកំណត់ឈួតហេតុអីហ៊ុនសែនទៅកើតហ៊ុនសែនកើតមកបានអាយុ68ហ្មងស្រាប់តែកើតងាមកព្រឹកពពពអាយុ68ណែមុខជ្រួញស្លេកស្លាំងផាត់ម៉ាក់កាយេក្បាលពោះធំជើងទូចទូចដើរផ្អៀងផងកើតមកភ្លឹបបានប៉ុណ្ណឹងហ្មងសុបេហេតុអីហើយមិនមើលប្រវត្តិសាស្ត្រប្រទេសកម្ពុជាធ្លាប់មានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឯណាដែលធ្វើឲ្យរងគ្រោះឥឡូវយើងមើលចាប់តាំងពីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាចូលមកក្នុងប្រទេសកម្ពុជានៅចំនួនសង្គមរាជនិយមនៅចំនួនសង្គមរាជនិយមគឺមានការបោះឆ្នោតដោយប្រជាជនគ្រប់គ្រងសម្បត្តិតាទាំងអស់អញ្ចឹងបងប្អូនមើលឯកសារប្រវត្តិសាស្ត្រមើលនៅចំនួនសង្គមរាជនិយមសម្ដេចតាប្រទេសកម្ពុជាណែបើនិយាយអំពីរោងចក្រស្អីក៏មានដែរបងប្អូនផលិតរោងចក្រហើយបើនិយាយពីទីក្រុងសិង្ហបុរីមករៀនសូត្រតាមហើយបើនិយាយពី start មានសឹងតែមុនគេផងនៅអាស៊ីហើយបើនិយាយពីកីឡាណាមេដាយមាសក៏គូមែននេះហើយបើនិយាយអំពីកសិកម្មនិយាយអំពីផលិតកម្មបងប្អូនមើលឯកសារកម្ពុជាចំនួនសង្គមរាជនិយមហ្នឹងគឺប្រទេសប្រជាធិបតេយ្យហើយបោះឆ្នោតសង្គមរាជនិយមនៅក្នុងរបបសង្គមរាជនិយមតើមានខ្មែរណាត្រូវបានគេយកដីតើមានខ្មែរណាត្រូវបានតឡាការចាប់ម្ចាស់ផ្ទះដាក់គុកតើមាននរណាទៅលុបបង់តើមាននរណាទៅលុបសមុទ្រតើមាននរណាទៅលុបដីឲ្យចិនតើកំពុងសោមក្រុងប្រសិទ្ធអនុមានទៅឲ្យបរទេសណាគ្រប់គ្រងតើប្រទេសកម្ពុជាមានបាត់បង់ឯករាជ្យទៅឯណាអែដូចទឹមកើតប្រុចមកអត់បានមើលប្រវត្តិសាស្ត្រឥឡូវយើងមើលកម្ពុជាណែនៅក្នុងរបបលន់នល់សាធារណរដ្ឋកាន់អំណាចដោយរដ្ឋប្រហារដោយការទម្លាក់ក្របែកនៅក្នុងរបបលន់នល់មិនមែនកើតចេញអំពីការបោះឆ្នោតមិនមែនប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សទេចេញពីរបបលន់នល់មកគឺចូលរបបប៉ុលពតនៅក្នុងរបបប៉ុលពតឈ្មោះថាប្រជាធិបតេយ្យឬរបបហ៊ុនសែនអញ្ចឹងប៉ុន្តែប៉ុលពតមិនមែនជារបបដែលកាន់លទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សទេមនុស្សរងគ្រោះចាប់តាំងពីរបបលន់នល់ណាយើងកុំនិយាយពីចំនួនអាណានិគមយើងនិយាយពីបូរេប្រវត្តិប្រវត្តិសាស្ត្រមុនយើងនិយាយចាប់ពីចំនួនលន់នល់មកតើកម្ពុជាមានអង្គការសហប្រជាជាតិមានការគ្រប់សិទ្ធិមនុស្សមានការបោះឆ្នោតទេអត់តើចំនួនប៉ុលពតដែលសម្លាប់មនុស្សឆ្អឹងគោដោយភ្នំនឹងមានការគ្រប់សិទ្ធិមនុស្សមានការបោះឆ្នោតទេអត់ឯចោះចំនួនក្រោយមកទៀតណែចំនួនហ៊ុនសែនក5ដែលស្លាប់សម្លាប់មនុស្សណែ
បងប្អូនជំនាន់ក5ដែលស្លាប់សម្លាប់មនុស្សអស់មែនទីទេណាចំនួនក5រហូតមកដល់ក្រោយការបោះឆ្នោតហើយក្រោយការបោះឆ្នោតនៅឆ្នាំ93បាទណានៅឆ្នាំ93ពេលនោះប្រទេសកម្ពុជាមានអន្តមានអង្គការសហប្រជាជាតិណាសវណ្ណរានិងសគន្ធរៈឡុងចូលមកលទ្ធិប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញការគោរពសិទ្ធិមនុស្សចាប់ផ្ដើមកកើតនៅកម្ពុជាពីឆ្នាំ1993ហើយយើងនិយាយសរសើរហ៊ុនសែនទៅចុះសមិទ្ធផលយើងថាសរសើរទៅចុះដែលហ៊ុនសែនកសាងតើគាត់កសាងចន្លោះឆ្នាំណាសមិទ្ធផលដែលហ៊ុនសែនកសាងគឺក្រោយឆ្នាំ98ទេហេតុអីពីព្រោះមុនឆ្នាំ93ប្រទេសកម្ពុជាមានសង្គ្រាមហែកហួរហ៊ុនសែនគ្រាន់តែបានកាន់អំណាចណាប្រទេសមួយចំនួនទឹកដីដែលកាន់កាប់ដែលគ្រប់គ្រងដោយយួនតែប៉ុណ្ណោះអញ្ចឹងអត់មានអ្នកណារងគ្រោះឯណាអត់ទាន់មានប្រជាធិបតេយ្យអត់ទាន់មានការបោះឆ្នោតឯណាហើយដល់ឆ្នាំ93មកដល់ឆ្នាំ98ក៏ហ៊ុនសែនអត់អាចថាកសាងផ្ដាច់មុខដែរពីព្រោះកាលហ្នឹងគាត់ជានាយករដ្ឋមន្ត្រីទី2ស្ដេចក្រុងព្រះនាយករដ្ឋមន្ត្រីទី1សមិទ្ធផលពីឆ្នាំ93មកដល់ឆ្នាំ98គឺជារបស់ស្ដេចក្រុងព្រះពាក់កណ្ដាលនិងហ៊ុនសែនពាក់កណ្ដាលយើងថាចឹងចុះនេះយើងថាឲ្យយុត្តិធម៌ចុះប៉ុន្តែហ៊ុនសែនចាប់ផ្ដើមកសាងនេះស្នាដៃពីឆ្នាំ98រហូតមកដល់ឥឡូវវា21ឆ្នាំគាត់ធ្វើម្នាក់ឯងសុទ្ធដោយគាត់កាន់អំណាចណាគាត់កាន់អំណាចជានាយករដ្ឋមន្ត្រីអញ្ចឹងឥឡូវខ្ញុំសួរហ៊ុនសែនតើប្រទេសដែលហ៊ុនសែនដឹកនាំបច្ចុប្បន្ននេះចន្លោះពីឆ្នាំ98មកដល់ឥឡូវហ្នឹងតើមិនមែនជាប្រទេសលទ្ធិប្រជាធិបតេយ្យកាន់អំណាចគ្រប់សិទ្ធិមនុស្សទេអញ្ចឹងបានឲ្យខ្ញុំថាហ៊ុនសែនទៅកើតប្រទេសកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោរីកចម្រើនបច្ចុប្បន្ននេះណាគឺប្រសូតចេញពីការបោះឆ្នោតនៅក្នុងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញក្រែងខ្លួនឯងអួតថារឿងបោះឆ្នោតមានន័យថាអ្នកឯងនឹងប្រឆាំងជាមួយនឹងអាលទ្ធផលដែលខ្លួនឯងដឹកនាំនៅក្នុងរបបប្រជាធិបតេយ្យណាក្រោមលុបព្រះមហាក្សត្រឬក៏អ្នកឯងសារភាពថាអញដឹកនាំកន្លងមករីកចម្រើននឹងគឺមិនមែនដោយសារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សទេគឺអញដឹកនាំតាមបែបផ្ដាច់ការចាប់គេដាក់គុកឲ្យតើណាបើនិយាយអញ្ចឹងមិនក៏អ្នកឯងថារដ្ឋាភិបាលអ្នកឯងនឹងស្របច្បាប់ប្រសូតចេញពីការបោះឆ្នោតណាស្របទៅនឹងរដ្ឋធម្មនុញ្ញហើយអ្នកឯងនឹងណាទៅប្រកាសថាខ្លួនឯងកាន់របបលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋបើសិនជាអ្នកឯងនិយាយយ៉ាងដូច្នោះវាទាល់តែរបបបច្ចុប្បន្ននឹងគឺវាអត់កើតចេញពីការបោះឆ្នោតទេវាត្រូវតែមានច្រកពីរហ្នឹងទី1អ្នកឯងត្រូវទទួលស្គាល់ថាចន្លោះពី98មកដល់ឥឡូវនេះគឺដោយសារប្រទេសកម្ពុជាមានរបបប្រជាធិបតេយ្យហើយ EBA ណារួមចាក់កាត់ដេមិនមែនកើតជំនន់របបក5ហ៊ុនសែនដឹកនាំប្រទេសទេមិនកើតជំនន់របបយូន EBA កម្ពុជាមានច្រកហើយនេះពូជពងវងតកូលខ្សែស្រឡាយហ៊ុនសែនដែលមានលុយមានកាក់បុកទិញផ្ទះទិញសញ្ជាតិនៅក្រៅប្រទេសអីទាំងអស់ហ្នឹងគឺក្រោយឆ្នាំពេលដែលប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យមានទីផ្សារអឺរ៉ុបមានទីផ្សារអាមេរិកហ៎ទៅជាលេលើដូចឡានអត់លេខដូចទឹមកើតម្សិលមិញអត់មើលប្រវត្តិសាស្ត្រប៉ុន្តែនិយាយអញ្ចឹងអានេះក៏វាល្អដែរបើគាត់និយាយថាប្រជាជនរងគ្រោះដោយសារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបញ្ជាក់ថាហ៊ុនសែននឹងប្រមាថមើលងាយស្នាដៃរបស់ខ្លួនពី98មកដល់បច្ចុប្បន្នដែលលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហេហើយហ៊ុនសែនប្រមាថមើលងាយរដ្ឋធម្មនុញ្ញទី1ទី2
បើសិនជាការរីកចម្រើនទាំងអស់នោះមិនមែនដោយសារតែលទ្ធិប្រជាធិបតេយ្យចុះហេតុអ្វីបានជាថារដ្ឋាភិបាលរបស់ខ្លួនឯងនឹងកើតចេញពីការបោះឆ្នោតមិនអ្នកឯងសារភាពថាកើតចេញពីការប្លន់អំណាចដូចពលពរហើយបើកើតចេញពីការបោះឆ្នោតអាកម្ពុជារីកចម្រើនបច្ចុប្បន្ននឹងគឺដោយសារតែលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះណាបាទអរគុណហើយសម្ដេចដែលបានសារភាពឬមួយក៏ហ៊ុនសែនទទួលស្គាល់ថានឹងមានផែនការកំទេចរបបប្រជាធិបតេយ្យដឹកនាំប្រទេសតាមបែបកូរ៉េវិញធ្វើទៅបើហ៊ុនសែនខ្លាំងកុំបាច់ចាំបន្លំរាល់ថ្ងៃមូលហេតុដែលហ៊ុនសែនណានៅរក្សាការបោះឆ្នោតដែលអួតគេថាបោះឆ្នោតប្រជាធិបតេយ្យពហុបកបោះឆ្នោតប្រជាធិបតេយ្យពហុបកដោយសារតែហ៊ុនសែនចង់រស់មិនចង់ស្លាប់មិនចឹងពីព្រោះបើសិនជាហ៊ុនសែនបដូររបបដោយបង្ហាញឃើញជារបបផ្ដាច់ការដូចភូមិមីពីដើមម្ដងអត់មានបោះឆ្នោតអត់មានអីទីយកអំណាចទាំងស្រុងមិនបាច់បោះឆ្នោតមកអានឹងគឺសេដ្ឋកិច្ចទីផ្សារអឺរ៉ុបទីផ្សារអាមេរិកគេដាក់ទណ្ឌកម្មគេបិទច្រកហ៊ុនសែនងាប់តៃហោងណាអារឿងដូររបបហ្នឹងមិនមែនគេទៅសម្លាប់ទេគឺស្លាប់សេដ្ឋកិច្ចស្លាប់របបហ្នឹងតែម្ដងអញ្ចឹងរាល់ថ្ងៃគាត់រស់រិះសាប្រជាធិបតេយ្យតើគាត់គាត់លេងសើចជាមួយប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សបាទអញ្ចឹងអឌូអានីដងចិត្តនិងប្រិយមិត្តជាច្រើនរដ្ឋតីទៀតខ្ញុំសូមបញ្ចប់និងចូលទៅដល់របៀបវរៈទី3សឹមសិខុនសំនួរចម្លើយនិងបញ្ហាផ្សេងផ្សេង Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតដូរទៅបើចិត្តខ្លាំងបាច់បោះឆ្នោតទេចាប់ពីថ្ងៃនេះតទៅបាច់មានរៀបចំការបោះឆ្នោតទេពោះមិនចឹងហ่าក្រែងឲ្យបោះឆ្នោតក្រែងឲ្យប្រជាធិបតេយ្យនឹងវាធ្វើឲ្យខ្មែររងគ្រោះតាមពិតយើងមើលប្រវត្តិសាស្ត្រជំនាន់លន់នល់ជំនាន់ប៉ុលពតជំនាន់យួនត្រួតត្រានេះដែលខ្មែរយើងស្លាប់ច្រើនជាងគេគឺជំនាន់ប៉ុលពតនិងជំនាន់យួនត្រួតត្រាក៏5ហើយគឺជារបបកុម្មុយនីសផ្ដាច់ការប៉ុន្តែខ្មែរយើងស្លាប់តិចគឺជំនាន់ដែលហ៊ុនសែនដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យនឹងឯងអានឹងយើងមើលលជាក់ស្ដែងបាទអញ្ចឹងប្រជាធិបតេយ្យនឹងហើយដែលធ្វើយើងរស់ហើយដែលនាំឲ្យយើងមានទីផ្សារអឺរ៉ុបនិងមានទីផ្សារឯផ្សេងផ្សេងបើអត់មានអានឹងទេគឺធម្មតាទេប្លុកប្រជាធិបតេយ្យគេមិនដែលទៅគាំទ្ររបបកុម្មុយនីសឡើយហើយហ៊ុនសែនក៏ក្បត់កិច្ចព្រមព្រៀងសន្តិភាពពីក្រុងប៉ារីពេលនោះនឹងមានវិធានការមួយសម្រាប់ដើម្បីឲ្យងាកទៅរកការគ្រប់នៅកិច្ចព្រមព្រៀងសន្តិភាពពីក្រុងប៉ារីកសាងចិនតើថៃសងដល់សមរង្ស៊ីពីការខកជើងបាទយន្តហោះដែលរទេខ្ញុំជឿថាសងបាទហើយអាចកែប្រែបើសិនជាការប្តឹងរបស់លោកប្រធានសមស៊ីរកឃើញហើយពួកគេមិនអាចប្រកែកបានប៉ុន្តែខ្ញុំជឿថាលោកប្រធានសមស៊ីក៏អត់ខ្វល់រឿងសងនឹងសំណងទេអ្វីដែលគាត់ចង់ដឹងនោះគឺយុត្តិធម៌ហើយដើម្បីបង្ហាញមហាជនឲ្យឃើញថាសម្ដេចតេជោគឺកំសាសុភិបសឹមលោកគ្រូឈប់គ្រប់គ្រងមនុស្សបោកទៀតទៅខ្ញុំមិនមានដែលគ្រប់គ្រងមនុស្សបោកផងបាទគឺខ្ញុំគ្រប់គ្រងលោកប្រធានសមរង្ស៊ីដែលគាត់មិនដែលបោកតតសោះបាទខ្ញុំច្រើនតែនិយាយរឿងច្រើនតែប្រៀបធៀបទៅរឿងឡើងឋានប្រច័ណ្ឌដែលបងប្អូនអត់យល់មែនមិនបងប្អូនមិនយល់ទេតែខ្ញុំនិយាយទៀតទៅចោះបាទបងប្អូន CVP នឹងទូបញ្យល់យ៉ាងណាក៏គាត់មិនយល់ដែរបាទអញ្ចឹងមានពេលខ្លះយើងហើយយើងតបទៅចោះខ្ញុំផ្ដាល់ជាចំណេះដឹងទូទៅឲ្យគាត់ទោះគាត់មិនយល់ក៏គាត់អាចបានចំណេះដឹងទូទៅទៅប្រាប់កូនទៅប្រាប់ចៅគាត់ថាថាបានយ៉ាងហោចណាស់ក៏មើលទូរទស្សន៍សូនតារានឹងចំណេញដែរចូលទៅជាវាតែវាបានចំណេះដឹងទូទៅបានចំណេះដឹងវិជាសាស្ត្រខ្ញុំប្រាប់ថាអ្នកដែលឡើងឋានប្រច័ណ្ឌមានច្រើនណាស់
បាទហើយអ្នកដែលឡើងរុស្ស៊ីរុស្ស៊ីម្នាក់ស្លាប់អាកាសនីវឹកម្នាក់ស្លាប់ម្នាក់ទៀតនឹងមិនបានទៅដល់គោលដៅទេអ្នកដែលបានទៅដល់គោលដៅគឺអាកាសនីវឹក3រូបដែលដឹកនាំដោយ Neil Armstrong Neil Armstrong គាត់ចុះមុនគេអញ្ចឹងមិនមានន័យថារុស្ស៊ីនឹងបោកទេបងប្អូនដែលខ្ញុំថាអ្នកដែលមានការបដិញ្ញាចិត្តឡើងឋានប្រច័ណ្ឌណាវាមានទីហោថា10អ្នកទៅចុះហើយបរាជ័យទាំងអស់10អ្នកមិនមានន័យថា10អ្នកនឹងបោកទេណាគឺការបដិញ្ញាចិត្តប៉ុន្តែវាដើរមិនទាន់ទៅដល់ហើយដូចគ្នាដែរលោកប្រធានសមរង្ស៊ីតាំងពីដើមមកគាត់មិនដែរទៅចោះចូលជាមួយហ៊ុនសែននេះណាបើគាត់ទៅចោះចូលជាមួយហ៊ុនសែនបើគាត់ធ្វើដូចញឹកប៊ុនឆៃធ្វើដូចស្ដេចក្រមព្រះគាត់ឈប់ប្រឆាំងឥឡូវគាត់ធ្វើដូចអតបអតុញគាត់ទៅធ្វើអាយ៉ងហ៊ុនសែនប៉ុន្តែឥឡូវនេះសមរង្ស៊ីនៅតែសមរង្ស៊ីដដែលគាត់ដឹកនាំចាប់តាំងពី15កៅអីរហូតដល់55កៅអីជាមួយលោកប្រធានកម្មសិកាហើយឈ្នះអញ្ចឹងគាត់ដើរពីមួយជំហានទៅមួយជំហានរហូតដល់ឈ្នះហ៊ុនសែនទៅហ៊ុនសែនមិនអាចបោះឆ្នោតជាមួយនឹងគណៈបកសង្គ្រោះជាតិបានគឺគាត់ត្រូវតែកំទេចដោយប្រើកងទ័ពពីព្រោះបោះឆ្នោតចាញ់ដូច្នេះគាត់ត្រូវប្រើកងទ័ពដើម្បីឈ្នះអានេះគឺយើងនិយាយទៅតាមលក្ខណៈវិទ្យាសាស្ត្រខ្ញុំគ្រាន់តែចង់និយាយថាខ្ញុំគ្រប់គ្រងមិនដែរគ្រប់គ្រងអ្នកណាបោកទេដល់ខ្ញុំគ្រប់គ្រងសំរងស៊ីត្រូវហើយយួនវិញ្ញាណខណ្ឌសវណ្ណពីព្រោះសំរងស៊ីមិនដែលបោកសោះគឺសំរងស៊ីមានតែការបដិញ្ញាចិត្តខ្ពស់ហើយធ្វើដំណើរទៅមុខជានិច្ចហើយជំហានគាត់តែងតែវិវត្តគ្រាន់តែមិនទាន់ដល់គោលដៅហើយខ្ញុំមិនដែលបោះបង់ចោលគោលដៅទេបើសិនជាខ្ញុំស្លាប់មុនពេលដែលខ្ញុំសម្រេចដល់គោលដៅខ្ញុំនឹងហុចនេះស្បែកជើងខ្ញុំនឹងហុចឡានខ្ញុំយានជំនិះខ្ញុំទៅឲ្យអាវុធរបស់ខ្ញុំទៅឲ្យអ្នកដតីស្នងដើម្បីទៅដល់គោលដៅយើងក៏បោះបង់ចោលឥឡូវនេះលោកប្រធានសំរងស៊ីបានដឹកនាំតាំងពីក្មេងរហូតដល់ចំណាស់នេះណាអញ្ចឹងអ្នកដែលបោកពិតប្រកបគឺយើងដឹងហើយគណៈបកប្រជាជនណែដែលស្ដាប់ទូរទស្សន៍សនារាហ្នឹងគឺអាចដឹងហើយតើហ៊ុនសែនបោកអីខ្លះណែហែងចូលមកប៉ុន្តែគាត់ទៅលួចប្រាប់ខ្ទប់ឲ្យចិត្តទៅហើយហ្នឹងអាហ្នឹងបើបងប្អូនមើលមិនឃើញតែហ៊ុនសែនបោកទៀតហ្នឹងហើយរឿងខ្ទប់ណែយន្តហោះ47ក្រុមហ៊ុនហ្នឹងគឺប៉ុស្តិ៍បាយ័នផ្សាយប៉ុស្តិ៍បាយ័នហ្នឹងគឺជាទូរទស្សន៍របស់ហ៊ុនម៉ាណែអានេះគឺជាកូនស្រីបង្កើតរបស់ហ៊ុនសែនណាប៉ុស្តិ៍បាយ័នផ្សាយសន្និសិទកសែតគឺគេហាមអញ្ចឹងហើយបានជាមានឃើញអតបតុញឃើញបអាយ៉ងដូចយ៉ាងសង្កូម៉ាអីគេដើមដាមមួយសំរងស៊ីគេថាខ្លះកថាហោះទៅជប៉ុនទៅខ្លះកថាគេថាហោះទៅតៃវ៉ាន់ទៅឈួតទេយន្តហោះសុខខ្មែរវាមាន47ក្រុមហ៊ុនហ្នឹងនេះមានន័យថាយន្តហោះទាំងអស់ណាដែលហោះទៅសុខខ្មែរគឺគេអត់លក់សម្បត្តិឲ្យសំរងស៊ីគេហាម47ហ្នឹងស្មានតែគេហាមថៃថៃគ្រាន់តែ1ក្នុងចំណោម57ទេតើអានឹងឈួតនោះឈួតបាទបើថាទៅដាំដលងទៅដាំសណ្តែកដីទៅវាទៅនងឈៀងដលងឲ្យសណ្តែកដីវាពូជខុសគ្នាបងប្អូនណាដូចសិនជាយើងបណ្ឌិតកសិកម្មមែនយ៉ាងសង្កូម៉ាអញ្ចឹងប្រិយមិត្តគេហាម47ក្រុមហ៊ុនយន្តហោះថៃអត់ដឹក1វានៅបើគេហ៊ុនសែនហាម47ក្រុមហ៊ុនយន្តហោះថៃអត់ដឹកមួយណាវានៅអា46ទៀតតឹមយន្តហោះថៃមួយតើដែលអត់ទាន់ហ៊ានដឹកសំរងស៊ីជន់នៅអា46ទៀតអា46ទៀតយន្តហោះកូរ៉េមែនទេយន្តហោះនៅកាតាកាតាយន្តហោះវៀតណាមតែយន្តហោះម៉ាឡេស៊ីយន្តហោះឥណ្ឌូនេស៊ីយន្តហោះសិង្ហបុរីយន្តហោះជប៉ុនណាយន្តហោះភូមាថាយន្តហោះណាក៏ដោយឲ្យតែចតចុះនៅកម្ពុជាគឺហ៊ុនសែនអត់ឲ្យដឹកចូលបបលីបបលើបកកើតនយោបាយមិនខិតខំប្រឹងប្រែងនៅទៅបញ្ចប់ជនផ្ដាច់ការមិនខិតខំស្ដារលទ្ធិប្រជាធិបតេយ្យទៅដណ្ដើមអំណាចពីហ៊ុនសែនព្រោះថាហេមិនចង់ទៅរិះគន់វាយប្រហាជនផ្ដាច់ការទៅចោះ
គាត់តែថាអំណាចនៅហ៊ុនសែនមិនចង់ទៅដណ្ដើមអំណាចពីហ៊ុនសែនបែរទៅជាបវៃជនរងគ្រោះមកជន់កជនរងគ្រោះនេះទៅវិញបងប្អូនមនុស្សមាន3ប្រភេទនេះជាទូទៅមានច្រើនប្រភេទប៉ុន្តែប្រភេទធំធំក្នុងសង្គមមាន3សំខាន់សំខាន់ទី1មនុស្សជួយអ្នកដតីចេះឈឺឆ្អាលមនុស្សនឹងល្អទី2មនុស្សអាត្មានិយមគិតតែពីខ្លួនឯងមិនខ្វល់រឿងអ្នកដតីអានឹងអាស៊ានតែខ្ញុំមើលទៅប្រទេសអាស៊ានណាអត់ស្មោះត្រង់ដូចនៅសហគមន៍អឺរ៉ុបសហគមន៍អឺរ៉ុបប្រទេសនីមួយៗគេសាមគ្គីគ្នាសហគមន៍អាស៊ានមើលប្រទេសអាស៊ានទាំង10ប្រទេសណាអត់ស្រឡាញ់គ្នាទេគឺគ្រាន់តែថតរូបអោបថើបនឹងដើម្បីគ្រាន់តែថាសម្ដែងឲ្យល្អមើលទេប៉ុន្តែក្នុងចិត្តនៃប្រទេសសមាជិកអាស៊ាននីមួយៗណាគឺបែងជើងគ្នាប្រកួតប្រជែងគ្នាណាបើសិនជាឃើញប្រទេសណាមួយដុនដាបគឺប្រទេសនោះជន់ថែមបងប្អូនគឺអត់មានជួយគឺជន់ថែមហ្មងដោយសារអីវាអត់ចង់ឲ្យប្រទេសនៅក្នុងពួកប្រទេសទាំង10វាប្រកួតប្រជែងគ្នាបើប្រទេសណាមួយហ្នឹងវាដុនដាបវាយ៉ាប់យើងណាអាហ្នឹងគេឈរមើលគេទះដៃបើសិនជាយើងហ្នឹងវារីកចម្រើនជាងគេគេចំណែនអត់ដូចនៅសហភាពអឺរ៉ុបទេមនុស្សដូចគ្នាណានេះមនុស្សខ្លះឃើញបិទភ្នែកអញ្ចឹងមនុស្សដែលជួយគេប្រភេទទី1ណាគឺជាមនុស្សល្អណានេះឈឺឆ្អាលនឹងរឿងមនុស្សជាតិតែម្ដងមនុស្សប្រភេទទី2គឺមនុស្សអាត្មានិយមបិទភ្នែកធ្វើអីទៅទៅមនុស្សប្រភេទទី3គឺជាមនុស្សដែលគេហៅថាឈ្នានីមនុស្សឈ្នានីនោះបើឃើញយើងរីកចម្រើនណាគឺមោម៉ៅក្តៅក្រហាយហ្មងខឹងយើងពេបជ្រីយើងមួយថ្ងៃមួយថ្ងៃអង្គុយសរសេរ status ហ្មងប៉ុន្តែបើសិនជាឃើញយើងធ្លាក់រដៅគេសប្បាយគេអបអសាទរបាទគេសប្បាយអបអសាទរមនុស្សមួយទៀតប្រភេទទៀតគេហៅថាមនុស្សមើលបំណាំអត់ធ្វើអីទេអង្គុយថានៅឯគឺអញថាថាអញ្ចឹងថាមែនអញថាសំស៊ីអត់ហ៊ានចូលទេណាខុនសែនខ្ទប់អើអញថាថាមែនអត់ឃើញទេអង្គុយថាដើម្បីអីធ្វើម៉េចថាឲ្យត្រូវហើយឲ្យសភាពការនឹងដើរដោយខ្លួនឯងថាដើម្បីទៅអួតប្រាប់គេថាអញពូកែហ្មងចឹងអញថាបានអញថាឃើញសំស៊ីដើរទៅដល់ទៅនោះច្បាស់ជាចេះដើរទៅនោះច្បាស់ចេះអានឹងគេហៅថាមនុស្សមើលបំណាំចឹង4ប្រភេទនឹងប្រិយមិត្តកុំណែខ្ញុំថាយើងមានហើយក្នុងចំណុចសូនតារាក៏អាចមានដែរមែនទេបដាមានតិចតួចដែរគាត់ថាខ្ញុំអាចអប់រំចិត្តបានប៉ុន្តែបើសិននៅក្នុងនយោបាយបើយើងជិះទូកតែមួយណាកុំណែកុំធ្វើនៅចំណុចទាំង4ហ្នឹងបើយើងជិះទូកតែមួយដើម្បីសង្គ្រោះប្រទេសផ្លាស់ប្ដូររបបផ្ដាច់ការគឺពេលដែលគ្នាយើងទៅមុខយើងត្រូវតែជំរុញលើកទឹកចិត្តពេលដែលគ្នាយើងមិនទាន់ដល់គោលដៅយើងត្រូវតែលើកទឹកចិត្តហើយរកវិធីសាស្ត្រជួយគ្នាឲ្យដល់គោលដៅបើសិនជាគ្នាយើងនឹងដួលគឺយើងត្រូវតែជួយលើកផ្សែងទៅកុំឃើញគ្នាយើងមិនទាន់ដល់គោលដៅវាយសត្រូវអានឹងយើងទៅមើលបំណាំថាឯងទៅមិនរួចទេអើយអីទៅមិនរួចទេដល់ទៅរួចណាស់ថាមែនអានឹងគឺអ្នកភូមិសបោគេថាឯងហ្នឹងមុខឯងទៅមិនរួចទេមានអ្នកខ្លះឈឺចាប់ណាស់រឿងគេស្ដីឲ្យហ្នឹងតើឈឺចាប់ណាស់រឿងគេមើងងាយហ្នឹងតើអញ្ចឹងមនុស្ស4ប្រភេទហ្នឹងណាប្រិយមិត្តបើខ្ញុំមើលទៅប្រទេសអាស៊ានណាប្រទេសអាស៊ានគឺជាប្រទេសដែលអត់ស្មោះត្រង់គ្នាទេបែងជើងគ្នាទេបាទឧទាហរណ៍ថាបើសិនជាប៉ុលពតហ្នឹងប្រទេសកម្ពុជាពុះជា2ខ្លាំងណាប៉ុលពតហ្នឹងខ្លាំងគឺប្រទេសថៃគេអាចជួយប៉ុលពតដែរហេតុអីហើយចូលបើសិនជាដឹកអាវុធចេញពីណែចេញពីចិនមកស្មានអាវុធហោះ
គឺត្រូវឆ្លងកាត់ប្រទេសថៃហើយមិនចឹងព្រោះឲ្យអាពតឯខ្មែរវាយគ្នាតែពេលដែលប៉ុលពតទីនឹងហ៊ុនសែនវាយគ្នាទៅខ្មែរវាយគ្នាមនុស្សប្រទេសមួយដែលវាវាយគ្នាគឺវាត្រូវតែដុនដាបហើយមួយទៀតប្រទេសមួយដែលដឹកនាំដោយរបបផ្ដាច់ការនិងជន់ល្ងង់ខ្លៅអានឹងគឺត្រូវតែប្រទេសជិតខាងគេជួយរក្សាទុកហើយបងប្អូនព្រោះអាស៊ានគេមិនចង់ឲ្យប្រទេសមួយហ្នឹងដែលរិលលិចធ្លោមានការគោរពសិទ្ធិមនុស្សមានប្រជាធិបតេយ្យមានសេដ្ឋកិច្ចលឿនជាងគេណាបើសិនជាបានខ្មែរដឹកនាំគេអត់ចូលចិត្តហ៊ុនសែនទេអាស៊ានហ្នឹងគេអត់ចូលចិត្តទេប៉ុន្តែក៏គេមិនចង់ឲ្យកម្ពុជាលើគេដែរអញ្ចឹងបើសិនជាឲ្យសមរង្ស៊ីបើមានការផ្លាស់ប្ដូរមានការដឹកនាំថ្មីទៅកម្ពុជាវាលោតអញ្ចឹងទុកឲ្យវាស្ថិតនៅក្រោមការដឹកនាំរ៉ាំរៃរបស់ហ៊ុនសែនជាជំងឺទៅអាហ្នឹងវាស្រួលអត់ឥទ្ធិពលណាមួយទៀតអាមនុស្សឈ្នានេះណាបើយើងប្រៀបធៀបគណៈបកទៅនឹងបកជួងអញ្ចឹងបកជួងគឺឈ្នានេះបើឃើញយើងខ្លាំងឃើញយើងជោគជ័យគឺមោម៉ៅក្តៅកាហាយហ្មងហើយគេសូត្រទ្រឹស្ដីអាត្មានិយមគេថាអានឹងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអានឹងដើម្បីប្រយោជន៍ហើយវានិយាយដើម្បីប្រយោជន៍ផ្ទាល់ខ្លួនណាហើយចុះអ្នកអត់ប្រយោជន៍ផ្ទាល់ខ្លួនតើមានអ្នកងាប់អាមានតែអ្នកងាប់ទៅដែលអត់និយាយហើយអ្នកនិយាយច្រើននេះគេកឹមវាសនាអានឹងគឺគេហៅថាបើតើតែឃើញយើងធ្លាក់ទឹកគេសបាយគេជេរចង្គោគេថាអរលាយហ្អែងទៅចុះអូគេក៏ហឹកក៏ខ្យាក់ឃើញថាមែនហ្អែងគឺនិយាយតាំងពីដើមមកអញ្ចឹងគេអគេលោតគេកឆេងអានឹងអញ្ចឹងបាទនេះហើយដល់ថាអារឿងគេហៅថាមនុស្សមើលបំណាំហ្នឹងគឺបងប្អូនយើងមួយចំនួនបងប្អូនយើងអ្នកដែលទុះទាយសភាពការនេះគេថាយើងប្រុងលើកទ័ពទៅច្បាំងគេថាហ្អែងច្បាំងឈ្នះទេព្រោះកន្លែងហ្នឹងដាច់ស្ពានហើយគេបន់ឲ្យតែយើងច្បាំងឲ្យឈ្នះហើយដល់ទៅពេលទៅគេថាណោអញថាមែនហ្អែងឃើញទេអញថាមុនគឺអញ្ចឹងហើយអត់ប្រយោជន៍ទេបាទតែមនុស្សយើងមិនអាចដូចគ្នាទាំងអស់ឡើយលេងពេងសូខ្មែររីកចម្រើនប៉ះពាល់សេដ្ឋកិច្ចថៃហើយវាមិនដែលត្រូវបាទលេងពេងសូគាត់និយាយត្រូវបាទថៃខ្ញុំមិនទៅចោទគេអីទេប៉ុន្តែយើងមើលក្នុងរបបប៉ុលពតណាពេលដែលហ៊ុនសែនវាយប៉ុលពតបើសិនជាណែប៉ុលពតបើថៃអត់ជួយណែបើកច្រកឲ្យចរាចរស្បៀងសពីវុតពីចិនមកទេសួរថាតើប៉ុលពតនឹងយកស្បៀងពីចិនយកកៅអៅយកគ្រាប់ពីចិនមកតាមណាហ៎យកលុយឧបត្ថម្ភជំនួយពីចិនមកតាមណាវាត្រូវតែតាមថៃនឹងឯងមែនទេតើថៃគេធ្វើចឹងខុសទេអត់ខុសទេយើងទេដែលប្រភ្លីប្រភ្លឺណែខុសដែលយើងថៃគេបន់ឲ្យតែយើងណែបើសិនជាយើងរើសបានមេដឹកនាំហ្នឹងតិចតំណោះពីការងាប់មកចំហៀងខ្លួនហ្នឹងណែទៅដើរដុតផ្ទះប្រជាជនរាល់ថ្ងៃទៀតអាប្រទេសជិតខាងរត់តែអកថាអូយទៅឲ្យខ្ទេចខ្ទីលោកឲ្យខ្ទេចខ្ទីទៅគឺអញ្ចឹងទេដូច្នេះយើងណែដារ៉ារីចសិនត្រូវតែប្រឹងប្រែងដោយខ្លួនឯងត្រូវតែក្រោកឈរដោយខ្លួនឯងហើយពិភពលោកនឹងជួយយើងតាមក្រោយអឺមកកត់និតត្រូវហើយ UN ជាការល្អបំផុតបាទអឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាទតើការប្រតិកម្មគ្រប់ប្រទេសអាតើកម្ពុជាខ្លាចទេលោកគ្រូខ្លាចបាទប្រតិកម្មគ្រប់ប្រទេសកម្ពុជាត្រូវតែខ្លាចហេតុអីណាពីព្រោះកម្ពុជាជាប្រទេសមួយមិនមែននៅឋានប្រចាំគឺរស់នៅលើផែនដីហើយមានទំនាក់ទំនងជាមួយនឹងប្រទេសនានានៅលើពិភពលោកបើមិនអញ្ចឹងមិនមែនហ៊ុនសែនណាចាយលុយធ្វើការទូតទលួងលោមទូតឬក៏ទៅធ្វើនយោបាយបញ្ចុះបញ្ចូលគេដើម្បីពិភពលោកទទួលស្គាល់និងបានថតរូបទេការពិតការដែលពិភពលោកថ្កោលទោសវាមានដំណាក់កាលវាវិវត្តដូចជាជំងឺអញ្ចឹងណាកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីវាដូចជាជំងឺអញ្ចឹងជំងឺមានន័យថាម៉េច
បើកណាវាឈឺហើយជំងឺនោះវាវិវត្តទៅណាវាធ្វើឲ្យយើងដេកនៅលើក្រែហើយឈានទៅរកសេចក្តីស្លាប់បានភេងសៀងដូចគ្នាការដែលពិភពលោកថ្កោលទោសពិភពលោកប្រតិកម្មអ្វីត្បិតតែពេលនេះมันអាចណាសាក់លីធ្វើឲ្យហ៊ុនសែនរង្គោះរង្គើមែនប៉ុន្តែវាជាចំណុចនៃជំងឺបើហ៊ុនសែននៅតែបន្តពិភពលោកมันអាចថាហេហ៊ុនសែនធ្វើអាក្រក់10ពិភពលោកប្រតិកម្ម20ដល់តែពេលហ៊ុនសែនធ្វើអាក្រក់20ពិភពលោកប្រតិកម្ម5ទេវាអត់ទេបើហ៊ុនសែនធ្វើអាក្រក់10ពិភពលោកប្រតិកម្ម20ហ៊ុនសែនប្រតិកម្ម20អើធ្វើអាក្រក់20ពិភពលោកប្រតិកម្ម40ហ៊ុនសែនធ្វើអាក្រក់50ពិភពលោកប្រតិកម្ម100អញ្ចឹងវាដំណាក់កាលប្រតិកម្មរបស់ពិភពលោកវាមានផ្សេងផ្សេងគ្នាវាមានតាមរយៈការថ្កោលទោសវាមានតាមរយៈការអំពាវនាវក្រោយមកទៀតវាមានតាមរយៈការផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចវាមានក្រោយពីផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចវាមានរហូតដល់ណែណែគេហៅថាហុំព័ទ្ធសេដ្ឋកិច្ចអញ្ចឹងយើងសួរមើលប្រទេសមួយពិភពលោកបច្ចុប្បន្ននេះណាបើសិនជាពិភពលោកផ្ដាច់សេដ្ឋកិច្ចផ្ដាច់ទំនាក់ទំនងបិទទីផ្សារហុំព័ទ្ធលុយទោះជាមានក៏ស្មើកដាស់ដែរចាយមិនកើតទេហើមហើយណាអញ្ចឹងមែនហ៊ុនសែនអត់ខ្លាចទេយើងក៏អាចដាក់សំណួរថាណាហ៊ុនសែនខ្លាចណាហើយសម្ពាធអន្តរជាតិនឹងដូចតែខ្ញុំនិយាយបាញ់មិញហ្នឹងវាជាជំងឺវានឹងធ្វើឲ្យហ៊ុនសែនឈឺធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅវាអត់ធូរស្រាលនៃអំពើអាក្រក់របស់ហ៊ុនសែននេះអានឹងគឺកត្តាវិទ្យាសាស្ត្រហើយ logic ប៉ុន្តែយើងអាចដាក់សំណួរសួរចេះវិញនាវាជីវិតតែលោកគ្រូយើងត្រូវមានគំនិតប្រឆាំងណាគំនិតប្រឆាំងបែបសច្ចធម៌បែបមែនប្រឆាំងអាប្រឆាំងឯផ្សេងទៅប៉ុន្តែយើងមានពេលខ្លះយើងមានហៅអាមែនគំនិតប្រឆាំងឯគំនិតដេញដោលយើងថាហេលោកគ្រូបើហ៊ុនសែនខ្លាចហេតុអីណាចចចា Fitch គាត់នៅតែបន្តចាប់សកម្មជនធ្វើទុកបុកម្នេញច្រឡាត់ទាប់គំរាមកំហែងប្រជាជនណែអានឹងទើបជាសំណួរចម្លើយហ៊ុនសែនអត់ចង់ទេប៉ុន្តែហ៊ុនសែននឹងព្យាយាមបំបាក់ឲ្យខ្ទេចឲ្យអស់លទ្ធភាពណែហើយហ៊ុនសែនបំបាក់ឲ្យខ្ទេចអស់លទ្ធភាពនោះគាត់នឹងធ្វើឲ្យណែគណៈបកសង្គ្រោះជាតិនិងអ្នកគ្រប់គ្រងស្មារតីប្រជាជនបាក់ឲ្យអស់លទ្ធភាពបើគាត់ធ្វើឲ្យអស់លទ្ធភាពបំបាក់ហើយនៅតែមិនបាក់អានឹងគឺហ៊ុនសែនបាក់ខ្លួនឯងវិញជារឿងធម្មតាចម្លើយគឺវាអញ្ចឹងណាហ៊ុនសែនខ្លាចប៉ុន្តែគាត់មើលទៅចរន្តអន្តរជាតិថាគាត់ណាសិក្សាច្បាស់ដែលខ្ញុំនិយាយមិញគេបាញ់គ្នានៅពលាននៅណែប្រាសាទព្រះវិហារគ្រាប់បែកផ្ទុះដោយសង្គ្រាមលោកលើកទី2អន្តរជាតិបាននិយាយថាសម្របសម្រួលហ្នឹងអត់មានអីផងហ្នឹងអញ្ចឹងហ៊ុនសែនរឿងអីគាត់មិនខ្លាចធ្វើតួនពេលហ្នឹងណាបើសិនជាជំងឺនៃសហគមន៍អន្តរជាតិនោះក្តៅធ្វើឲ្យគាត់ស្លាប់ហ៎គាត់ឈប់ហើយប៉ុន្តែឥឡូវនេះគាត់ត្រូវតែបំបាក់ដើម្បីឲ្យយើងចាញ់បោកអាសកម្មភាពរបស់គាត់ឃើញថាអូយើងទៅអត់រួចទេហ៊ុនសែនមិនអាចណានាធ្វើអីបានទេហើយយើងអាចកែប្រែទេតើយើងចុះចាញ់តើយើងចូលសុំសិទ្ធិធ្វើនយោបាយយើងចូលស្រុកយើងបង្កើតគណៈបកម្នាក់មួយទៅអានោះហ៊ុនសែនរស់បានដែរមានន័យថាកិច្ចខិតខំប្រឹងប្រែងរបស់គាត់នឹងបំបាក់បានអានឹងឯងដែលជាមូលហេតុហ៊ុនសែនខិតខំប្រព្រឹត្តអំពើអាក្រក់មែនទេអញ្ចឹងមិនមែនគាត់មិនខ្លាចទេដោយសារតែគាត់ចង់
បំបាក់ឲ្យអស់លទ្ធភាពបើគាត់បំបាក់អស់លទ្ធភាពគាត់ដកថយហើយបងសុធាបាទ please stop lie Cambodian people we so pity បាទគាត់សំដៅទៅលើនរណាដូចខ្ញុំនិយាយមិញហើយគឺខ្ញុំអត់ដែលកុហកប្រជាជនទេបាទដូចតែខ្ញុំច្រើនតែប្រៀបធៀបឡើងឋានប្រច័ណ្ឌនឹងអ្នកដែលឡើងឋានប្រច័ណ្ឌមិនដល់មិនមែនពួកគាត់កុហកថាមិនឡើងឋានប្រច័ណ្ឌទេសោនតារាគណៈបក្សសង្គ្រោះជាតិលោកធានសំមិសីបដញ្ញាចិត្តដើម្បីបញ្ចប់របបប្រជាគឺមិនមែនយើងកុហកទេហ៊ុនសែនក៏មិនមែនឲ្យយើងគាត់និយាយហើយសម្បត្តិនិយាយគាត់សម្បត្តិតែនឹងគាត់និយាយត្រូវស្រេចឯកកោនិងរស្មីជ័យមង្គលសម្បត្តិគាត់ថាអេខ្ញុំមិនមែនខ្ចងឲ្យមកចាប់ងាយងាយណាអញ្ចឹងវាត្រូវហើយបងប្អូនដូចបាល់ទាត់អញ្ចឹងណាបងប្អូនថ្ងៃនេះថៃកុហកប្រទេសក្រមជំរឹះជាតិថៃក្រមអាយុ19ឆ្នាំកុហកប្រជាជនថៃហ៎មិនអញ្ចឹងហាចុះពេលទាត់បាល់នឹងអ្នកណាមិនបដញ្ញាចិត្តតែឈ្នះខ្មែរណាមានដឹងថាទាត់អត់ឈ្នះហើយណាអញ្ចឹងកុហករឿងធម្មតាហ៊ុនសែនមានដៃតតែតើបងប្អូនយើងប្រកាសថាចូលហ៊ុនសែនខ្ទប់ណាយើងបុកហ៊ុនសែនខ្ទប់មិនយើងហ៊ុនសែនគាត់និយាយត្រូវបើបងប្អូនជាគណៈបកប្រជាជនត្រូវយល់ពីសាររបស់សម្បត្តិយុគាត់ថាខ្ញុំមិនមែនខ្ចង់ឲ្យអ្នកឯងមកចាប់ងាយងាយណាការពិតគឺវាអញ្ចឹងណាឋានប្រច័ណ្ឌមិនកពូលភ្នំអរ៉ាល់ឲ្យយើងឡើងដល់ងាយងាយណាអ្នកដែលឡើងមិនដល់មិនអ្នកនឹងកុហកមិនអ្នកនឹងបោកទេអ្នកនឹងឡើងមិនទាន់ដល់បាទអ្នកដែលចង់ចាប់ហ៊ុនសែនអ្នកដែលចង់បញ្ចប់របបផ្ដាច់ការហ៊ុនសែនស្ដារប្រទេសប្រជាធិបតេយ្យមែនយើងមិនចង់ទេមែនយើងកុហកទេយើងបដិញ្ញាចិត្តយើងធ្វើសកម្មភាពគ្រាន់តែវាមិនទាន់ដល់ប៉ុណ្្នឹងឯងពីហ៊ុនសែនមិនមែនជាខ្ចងហ៊ុនសែនក៏ត្រូវតដៃដែរបើយើងប្រៀបធៀបលេងបាល់ណាអ្នកដែលទាត់បាល់ចាញ់គេជាងបោកប្រជាជនអីចឹងអ្នកណាដែលមិនបដិញ្ញាចិត្តតែឈ្នះពេលគេចាប់ដៃគេបែគេស្រេចឈ្នះហើយតែលេងទៅចាញ់នឹងអញ្ចឹងថ្ងៃនេះឯណាអ្នកដែលបោកប្រជាជនថៃគឺគ្រូជំរឹះជាតិថៃក្រោមអាយុ9ឆ្នាំពីព្រោះណេះស្រែកតែឈ្នះនឹងយកឈ្នះកម្ពុជាបដិញ្ញាចិត្តថាឈ្នះកម្ពុជាប៉ុន្តែត្រូវបានចាញ់កម្ពុជាអញ្ចឹងគណៈបកសង្គ្រោះជាតិមិនដែលបោកទាល់តែសោះអ្នកដែលបោកគឺហ៊ុនសែនខ្ញុំសម្រេចចិត្តត្រូវហើយខ្ញុំមិនដែលគ្រប់គ្រងមេបោកហ៊ុនសែនដែលបិទជើងយន្តហោះលួចទៅកែសបុត្រយន្តហោះហើយទៅប្រាប់ឲ្យគេចូលម្នាក់ខ្ញុំសួរបងប្អូន CPP មានដឹងថាប៉ុស្តិ៍បាយ័នហ្នឹងគេហាមយន្តហោះ47មិនឲ្យដឹកសំរងស៊ីទេនេះដឹងថាមានឃើញទូរទស្សន៍កូនសម្បត្តិផ្សាយទេនិយាយថាដឹងហាបើដឹងឲ្យសំរងស៊ីចូលអត់បានមិនគាត់ថាសំរងស៊ីហ្នឹងបោកអត់ចូលទៅសួរហ៊ុនសែនបាទអ៊ុញបាទសុំទោសផ្លាត់មាត់និយាយជក់ថ្ងៃនេះម៉ោងច្រើនតែស្រីនាងនឹងខ្លងកូនខ្មែរដោយសារឃើញប្រិយមិត្តយើងនៅតែទស្សនាពេលចន្លោះពី 6. ថ្ងៃនេះ 12K នៅ 6K បាទចុងក្រោយអញ្ចឹងយើងអត់ដឹងថាបងប្អូនទស្សនាច្រើនយ៉ាងដូចនេះណាហើយថេដូចមើលបាល់ទាត់យ៉ាងដូចនេះខ្ញុំស្មានតែទើបតែនិយាយបាន1ម៉ោងអីទេមើលទៅគឺ1ម៉ោង40នាទីហើយប្រិយមិត្តហែមសំបោបាទបុនសំបោអញ្ចឹងដោយសារតែពីវេលាមានកំណត់ឡុងសវណ្ណាខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះតារារីជសិនការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប៉ាអេម៉ាលីស្ដាប់សូនតារាកើនប្រញ្ញាស្ដាប់ខឹមវិស្នាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាវិស្នាដាវីតស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នា
សាជាថ្មីម្ដងទៀតបងចម្រើនហេងនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី